លោកអង្គការវិចារចិត្តសុំក្រាបថ្វាយវង្គុំព្រះពុទ្ធប្រធានក្នុងព្រះសង្ឃលោកអង្គការវិចារចិត្តសុំជម្រាបសួរបងប្អូនជនរួមភាសានេះគឺជាការផ្សាយអំពីពាក្យខ្លឹមសារកិច្ចពំរៀងសន្តិភាពទីក្រុងប៉ារីដែលក្រាបផ្សាយនៅពេលព្រឹកម៉ោង7កន្លះដល់ម៉ោង8កន្លះជាធម្មតាគឺធ្វើកាយដំណេកអំពីពាក្យខ្លឹមសារ របស់កិច្ចពុំពៀងសន្តិភាពទីក្រុងប៉ារីហើយបងប្អូនដែលចង់សួរសំណួរប្រក្រតគឺសួរសំណួរតាក់ទិនទៅនឹងពាកតាក់ទិនក្នុងខ្លឹមសាររបស់កិច្ចពុំពៀងសន្តិភាពទីក្រុងប៉ារីណាអញ្ចឹងបងសុភាសំលេងដោយសារតែខ្ញុំប្រើកាស់បែបនេះប្រហែលជាពិបាកស្ដាប់បន្តិចអត់ដូចតែមិចមួយទៀតកាស់មួយទៀតទីបងហុងស៊ិនហេងបងសវាត់វ៉ាយដឺម៉ែន បងហងសង្ហេងផ្ញើគេមកមានអីចង់ប្រាប់ជួយប្រាប់ផងណាបងព្រោះខ្ញុំមានទូរស័ព្ទតែមួយមិនអាចមើល link ដែលបងផ្ញើមកទីបងចម្រើនមុននេះតោះជំនួមភាសាតើមានពាក្យអវ័យនៅក្នុងកិច្ចពំរៀងសន្តិភាពទីក្រុងប៉ារីដែលបងអូនអានឲ្យមិនយល់ពាក្យដែលអានឲ្យមិនយល់មួយទៀតខ្លឹមសារហ្នឹងចង់ដឹងណា ជំជញជំនុំវាសាមានសំណួរអីចាក់តន្ត្រពៀកទេថ្ងៃនេះខ្ញុំមិនបន្តបានទៅវិញទេព្រោះត្រូវមានកាងារពេលព្រឹកមួយទៀតចឹងទៅអត់តងមិនជួបជាមួយសុភីទេសុភីបែរជាកំពុងនៅទីនេះដែរហើយណោះបងចន្ទាសុខសប្បាយទេបងជំនុំវាសាលោកអ៊ំហ៊ុនគឹមបងហៀង ត bon ើមានពាកអវ័យនៅក្នុងកាច់ប្រមព្រៀងដែលបងប្អូនមិនទាន់បានយល់ខ្ញុំសួរខ្ញុំសួរសំណួរជូនកូនលឹះកូនលឹះចាស់តែនោះបងប្អូនអត់ដឹងថាពាកណាដែលត្រូវយល់ពាកណាមិនត្រូវយល់ឧទាហរណ៍ថាចំណងជើងកាច់ប្រមព្រៀងនេះឈ្មោះថាចំណងជើងសភៅហ្នឹងណាសភៅកាច់ប្រមព្រៀងសន្តិភាពទិគរបារីបងសឿសាទបងណៃលៀងបងស្រីពេជ្រ សាជួយឆ្លើយចំណងជើងកិច្ចព្រមព្រៀងតိတ်មើកិច្ចព្រមព្រៀងនេះមានចំណងជើងថាកិច្ចព្រមព្រៀងស្ដីអំពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាសម្នួរតើអ្វីទៅហៅថាដំណោះស្រាយនយោបាយរួមមួយបងជាតិនយមបងសួរស�ាតអាចជួយឆ្លើយបានទេ ថ្ងៃនេះធ្វើតេសសាក់លបងជាថ្ងៃប្រឡងឲ្យជន់រួមភាសានឹងជួយឆ្លើយព្រោះពួកខ្ញុំបកអស្ស្រាយនេះវាក្រែលហើយអ្នកមានយូរឯងឥឡូវនេះខ្ញុំសួរចំណងជើងព្រោះបងប្អូនខ្លះមើលចំណងជើងគឺគ្មានអីឆ្ងល់ផងណោះបងគីម៉ានហ៊ួនបងសុខសាញ់ឥឡូវសាសជួយឆ្លើយមើល ចំណងជើងនៃឯកសារនេះដែលពួកយើងហៅកិច្ចព្រមព្រៀងបារីកិច្ចព្រមព្រៀងបារីនេះឈ្មោះចំណងជើងនៃឯកសារនេះឈ្មោះថាកិច្ចព្រមព្រៀងស្ដីអំពីដំណោះស្រាយនយោបាយរួមមួយនៃជំងឺកម្ពុជាឥឡូវសំណួរសួរថាអ្វីទៅដំណោះស្រាយនយោបាយរួមមួយសូមអញ្ជើញបកស្រាយបងស្រាយផាន់អភិក្រម ខ្ញុំសូមអតិភិបសួរពាកនៅក្នុងកិច្ចប្រំពៀងសន្តិភិបទីក្រុងប៉ារីណាបើសិនបើបងប្អូនចង់សួរសំដួបផ្សេងត្រូវចាំថាខ្ញុំមិនមែនជាអ្នកប្រាយអសសះទេខ្ញុំមិនមែនជាអ្នកពូកែខាងអសសះឯទេអញ្ចឹងខ្ញុំរាល់ថ្ងៃខ្ញុំតែខ្ញុំមានតែវិធីមួយគឺស្រាវជ្រាវពាកនៅក្នុងច្បាប់ កិច្ចប្រំព្រៀងសន្តិភាពទីក្រុងប៉ារីអញ្ចឹងពាក្យផ្សេងៗខ្ញុំមិនអាចទីភពបកទេពាក្យអភិអភិហ្នឹងគឺអភិបាលអភិហ្នឹងបានន័យថាគ្រប់គ្រងដឹកនាំក្រំគឺច្បាប់អភិក្រំគឺជាច្បាប់ដែលគេប្រើដើម្បីដឹកនាំដើម្បីគ្រប់គ្រងនេះពាក្យណាប៉ុន្តែខ្ញុំសាស្ត្របងមកចាស់សំនួរគួរដងហើយគឺជា ភាសាដែលលោកហ៊ុនសែននិយាយថាគាត់ត្រូវប្រើអភិក្រមគឺជាច្បាប់ដើម្បីដឹកនាំប្រទេសរបស់គាត់ដោយប្រើអីគេមួយទឹកដុសក្អែលអីចឹងទៅអញ្ចឹងណាអញ្ចឹងបើក្រុមសារខ្ញុំមិនពន្យល់ជូនទេប្រូវិជារឿងមួយដតីផ្សេងទៀតខ្ញុំសូមយកពាវលាបកស្រាយពាក្យក្រុមសារកិច្ចព្រមព្រៀងឥឡូវជួយឆ្លើយគ្នាវិញបងកំសឿងតា អ្វីទៅហៅថាដំណោះស្រាយនយោបាយរួមមួយតោះសូមជឿបងស្រែតផាន់មិនអីទេបងសួរសំណួរពាក្យអីទៅទៅបានតែគាត់ខ្ញុំចង់បញ្ជាក់ជាគោលដៅរបស់ពូខ្ញុំគឺពូខ្ញុំដើរទៅរោគការតវ៉ាយកទឹកដីខ្លែមកវិញការដើរទៅរោគការការពារឯការាជជាតិខ្មែរកុំឲ្យបរទេសឆ្លៀនពៀនបន្តប្រោសប្រាសនយោបាយខ្មែរ ដាល់ទៅរកអធិបតេយ្យភាពនយោបាយក្នុងនឹងក្របវទីខ្មែរកុំឲ្យបរទេសគម្រាមគំហែងតាមអំពើចិត្តហើយខ្មែរមិនអាចមានមេរាក់នាំដែលប្រើប្រាស់នូវប្រាជ្ញានិងបញ្ញារបស់ខ្លួនដឹកនាំប្រទេសជាតិបានការពារសន្តិសុខសន្តិភាពជាតិលទ្ធិប្រជាធិបតេយ្យសេរីពហុបកកលការសិទ្ធិមនុស្សជាដើមដូច្នេះពួកខ្ញុំសូមអតិភិបរឿងនេះมันខុសអីបងប្អូនខ្លះឲ្យពួកខ្ញុំនិយាយរឿង Covid ផង ឲ្យនាយីរឿងដី40បាតាផងឲ្យនាយីឲ្យនាយីរឿងសមុទ្រចិនអីផងខ្ញុំមិនធ្វើទេព្រោះគោលដៅរបស់យើងគឺជាតិគោលដៅរបស់យើងគឺច្បាប់នៃការពីថែរសាប្រយោជន៍ជាតិមេត្តាភូមិអីនេះมันមិនមែនរបស់ដទៃនោះវាអត់សំខាន់ទេវាសំខាន់ដែរសំខាន់តែសំខាន់ដែរมันសំខាន់ដោយអ្វីដែលពួកខ្ញុំកំពុងតែធ្វើនេះ ឯកសារនេះណាគ្រាន់តែគេដឹងថាពលរដ្ឋខំប្រឹងរៀនក៏គេភ័យដែរគេខ្លាចដែរអត់ចង់ឲ្យរៀនទេកុំកុំយល់ច្រឡំណាអត់ចង់ឲ្យរៀនទេខ្លាចពលរដ្ឋចេះហ៎มันដឹងដែរខ្លាចពលរដ្ឋដឹងយល់រឿងទាំងអស់ហ្នឹងហ៎มันដឹងដែរប៉ុន្តែគេមិនចង់ឲ្យយើងរៀនទេមកគេចង់ឲ្យយើងរៀន30ឆ្នាំទៅហើយហើយ មិនមែនមិនមែនត្រឹមតែបកគលមួយចំនួនទេសំបីអ្នកខ្លះអះអាងថាខ្លួនគឺជាអ្នកបង្កើតទឹកពោរព្រៀងអះអាងថាខ្លួនគឺជាអ្នកវិភាកសង្គមអីគេអ្នកអ្នកស្អីគេទៀតអ្នកស្រាវជ្រាវឡប៉ុន្តែមិនដែលយកកិច្ចពោរព្រៀងមកនិយាយទេមកយកកិច្ចពោរព្រៀងហ្នឹងយ៉ាងម៉េចមកយកកិច្ចពោរព្រៀងហ្នឹងវាអត់ប្រយោជន៍ទេសាកមើលសាកឲ្យគាត់និយាយពាក្យហ្នឹងចាញ់មើលណ៎ណាក្រៅមេដឹកនាំក៏ដែរអ្នកវិភាកសង្គមក៏ដែរ សាគាត់ប្រើពាក្យហ្នឹងមើគាត់ប្រើពាក្យហ្នឹងគាត់ថាកិច្ចពលរៀងអត់ប្រយោជន៍សាកគាត់និយាយពាក្យហ្នឹងមក clear ហ្នឹងចេញមើបងសុខសាញ់ណាស់បងសុខសាញ់បកស្រាយហើយដំណោះស្រាយនយោបាយរួមគឺដំណោះស្រាយនៅជំនួសនយោបាយតំបាននឹងអន្តរជាតិណាស់បងបងបងកូលបងករណនាកូនកសិករ ខ្ញុំសូមឲ្យបងប្អូនសួរសំនួរចាក់តឹងពាកខ្លឹមសារក្នុងកិច្ចប្រុំព្រៀងថ្ងៃនេះគឺជាថ្ងៃប្រឡងប្រឡងចាក់ទាំងអស់គ្នាណាអ្នកមីងអូនយូអូនប្រឡងតែអត់ឃើញមានអ្នកសួរសំនួរជាពាកខ្ញុំឥឡូវខ្ញុំសូមដាក់ពាកឲ្យឆ្លើយនៅក្នុងចំណងជើងកិច្ចប្រុំព្រៀងចំណងជើងកិច្ចប្រុំព្រៀងនេះដែលយើងហៅកិច្ចប្រុំព្រៀងបារីរាល់តែថ្ងៃនេះគឺចំណងជើងនៃអង្គការនេះមានចំណងជើងថា កិច្ចប the so, survive... ្រពំប្រៀងស្ដីអំពីដំណោះស្រ័យនយោបាយរួមមួយនៃជម្លោះកម្ពុជាបងប្អូនខ្លះពេលដែលផ្ញើឯកសារទៅនោះឆ្ងល់ទៀតសូមសិភើកកិច្ចប្រពំប្រៀងសន្តិភាពទីក្រុងប៉ារីឲ្យសិភើໃសគេណេះវិញខុសគាត់ថាពួកខ្ញុំបានផ្ញើសិភើខុសមានអ្នកខ្លះសង្ស័យថាអ៊ីចឹងដូចជាខុសទេអីមានអ្នកនៅសង្ស័យតែមានអ្នកមួយចំនួនថាពួកខ្ញុំផ្ញើសិភើជូនខុសហើយគាត់ចង់បានសិភើកិច្ចប្រពំប្រៀងប៉ារីហើយបាយទៅទទួលបានសិភើកិច្ចប្រពំប្រៀងស្ដីអំពីដំណោះស្រ័យ นโยบายรู1จ no. ํา nah, กัมพูชาឥឡូវសួរចំណងជើងនឹងអាចចែកសិនមានអ្នកជួយឆ្លើយហើយណោះបងណៃលៀងបងតារាណាតាលីចំណងជើងឯកសារនឹងគឺដំណោះស្រាយនយោបាយរੂ 1តើដំណោះស្រាយនយោបាយរੂ 1មានន័យថាយ៉ាងម៉េចមិញមានអ្នកបងមានអ្នកជួយឆ្លើយហើយណាអ្នកជួយឆ្លើយហើយថាដំណោះស្រាយនយោបាយរੂ 1នឹងគឺ ចំនួនតំបាននឹងអន្តរជាតិបងកម្ពុម៉ែនថាតំណងស្ាយរួមរបស់ភ្នាក់ងារហត្ថលេខីទាំងអស់បងសេរេតលីជំនួសភាសាថ្ងៃនេះគឺប្រឡងអ្នកទាំងអស់គ្នាអ្នកអ្នកដែលទើបរៀនបាន2 3ថ្ងៃក៏ចូលប្រឡងបានដែរព្រោះសួរពាក្យបង PK គឺស្រាយរឿងនយោបាយនៃប្រទេសនានាដែលបានមកឆ្លោះឬទឹកដីកម្ពុជា សុំបន្តទៀតខ្ញុំសូមទុកបាន៣អ្នកឯទៀតមកណាតើពាក្យដំណោះស្រាយនយោបាយរួមមួយមាននៃដូចមួយនេះតែសម្បិនចំណងជើងនៃឯកសារនេះយើងមិនទាំងយល់ថាតើយើងទៅប្តឹងគេយ៉ាងម៉េចនេះមានអ្នកម្សិលមិញនោះទាប្តឹងអើយប្តឹងហើយទៀមទីឲ្យចូលជាមួយនឹងសហរដ្ឋអាមេរិកដើម្បីធ្វើរឿងនេះចង់ឲ្យចង់ឲ្យបានឱកាសព្រោះអាមេរិកកំពុងតែសាររើហើយយើងចូលសាររើសាររើយ៉ាងម៉េចបងប៉នា បងមនៈជើងគឺជាការដោះស្រាយជម្លោះផ្ទៃក្នុងកម្ពុជាដែលមានអិទ្ធិពលដល់ការដោះស្រាយជម្លោះរវាងមហាអំណាចលើពិភពលោកសូមបន្តទៀតមានអាចចង់ឲ្យប៉្តឹងមិនស្រលមិញហើយច្រើនដងច្រើនលើកចាំសាឲ្យចេះតែចង់តែប៉្តឹងប៉្តឹងដល់ទៅពេលសួរចំណងជើងនៃកិច្ចប្រុំព្រៀងរោតាពាក្យឆ្លើយចំណងជើងមិនបានចង់ប៉្តឹងយកគោមកវិញដល់ពេលគេសួររោផលភិនភាករបស់គោមិនដឹងឆ្លើយវិញគេយ៉ាងម៉េចណែ ការឿងកាស្រាយបញ្ហាណានោះបងជីមមីងស្កាយបងបងយឿនហងបងគិងហងគឺតម្រោសស្រាយនយោបាយរួមគឺតម្រោសស្រាយនៃចំនួនតំបាននឹងអន្តរជាតិណាណាមីងយូអេងគឺដើម្បីធានាកម្ពុជាដើម្បីធានាដល់អធិបតេយ្យឯករាជបូរណភាពចចចចជាដើម ទៀតសូមបន្តទៀតតើតាមដំណោះស្រាយនយោបាយរួមមានអីទៀតយ៉ាងម៉េចបងអមក្រាស្មៃបងជីម៉ៅបងប្អូនដែលនៅកូរ៉េចង់បានសិភើនោះមេកាការកំពុងសរសេរនទីនេះឲ្យលេខទូរស័ព្ទមិនអីនៅកូរ៉េបងប្អូននៅនៅពូសាត់បងបងជីម៉ៅករណីឈ្មោះជីម៉ៅកំពុងតែសរសេរលេខទូរស័ព្ទនៅទីនេះឲ្យ ពូសັດណាຕ້ອງបានសើធ្វើ껃ប្រពរៀងនេះសុំអញ្ជើញបន្តឆ្លោយទៀតជំនួមភាសាបងធួនពៅតើប្រទេសណាខ្លះអាចដោះស្រាយបានបងសរសេរវិញជាងនឹងបន្តិចបានទេបងធួនពៅបងចង់សួររឿងដោះស្រាយរឿងអី បងជួយរសេច្បាស់ជាងនេះបងព្រោះព្រោះបងរសេមកកណាត់អ៊ីចឹងខ្ញុំមិនសូវយល់ទេបងសួរសាទជំនួសនយោបាយរួមមួយនៃជំនួសកម្ពុជាអន្តរជាតិបងពិសិដ្ឋរតនៈគឺជាច្បាប់បញ្ចប់សង្គ្រាមឆ្លៀនពីនៅកម្ពុជាណាស់មានមានបងប្អូនរសេចូលចូលច rawl ណាស់ប៉ុន្តែអត់ទាន់បានមូលនៃទាំងមូលនៅឡើយទេដល់ផ្សំគ្នាបានកើតជានៃរួមឃើញទេឃើញเปียទេเปียសម្ាញ់អ៊ីចឹង ចំណងជើងណាចំណងជើងសិភៅណាបងបងឈួនទូចលោកពូឈួនទូចតំណះស្ថាយនយោបាយរួមមួយនៃជំនីរួមមួយគឺជាតំណះស្ថាយភូមិសាស្ត្រនយោបាយដែលជាចំនួនអន្តរជាតិអឺពីអន្តរជាតិហ្នឹងបងកំអាចចុច2ណាកំអាចចុច2អីអានតែអន្តរជាតិបានហើយមានន័យថាធ្វើឲ្យស្មើភាព មានទៀតទេបងសំផស្សរតបងហួតសុខាបងប្អូននៅអាមេរិកបងប្អូននៅអាមេរិកបងហួតសុខាសរសេរលេខទូរស័ព្ទនៅទីនេះដែរចង់បានຊື້ភួយកិច្ចប្រុំព្រៀងតាក់ទងទៅគាត់ណាស់អរគុណណាស់សុភាជួយជួយផងព្រោះបងមានទូរស័ព្ទតែមួយប្របាក់ចុចមើលបន្តិចថ្ងៃនេះប្រឡងបងកាន់ធឿនថ្ងៃនេះប្រឡងឲ្យខ្ញុំតបងឲ្យអ្នកដែលចូលរួមនឹងគឺស៊ូស៊ូពាកខ្លំសាឬអត់មានអ្នកស៊ូ ខ្ញុំសួរវិញហើយសួរសួរចំឡងជើងនេះទៀតនៅមានចំណុចទៀតថ្ងៃនេះគឺ1ម៉ោងពេញហ្នឹងគឺសួរសំណួររហូតហើយដើម្បីធ្វើតេស្តលូមើលហើយខ្ញុំមានកម្រងនឹងធ្វើវីដេអូខ្លីៗគឺបញ្ញុលពាកនីមួយនីមួយផ្សេងទៀតហើយនឹងអង្គុយសរសេរជាសិភើមួយក្បាលទៀតដែរសិភើនោះសរសេរអំពីការបញ្ញុលពាកនីមួយនីមួយដែរណាបង PK រោងចាំស្ដាប់ អានអានបងប្អូននតីផងសុខាតំណោះស្រ័យវិបត្តិសកលដែលនឹងបង្កសង្គ្រាមលោកលោកទី3ដែលចំណុចចាប់ដើមនៅនៅកម្ពុជាយកទីតាំងកម្ពុជាធ្វើជាចំណុចចាប់ដើមបងតកកុកធ្លោកតំណោះស្រ័យរួមមានសន្តិសុខសន្តិភាពក្នុងតំបន់នឹងអន្តរជាតិណាធៀបសំខាន់តទៀតមកណាស់ ហេអត់ឆ <People esvoir> <tah> ្លើយទេមើលទៅมันបានឆ្លើយទេតែចាំរងចាប់ចម្លើយហ្នឹងអត់បានឆ្លើយហែបើខំប្រឹងឆ្លើយទៅក្រៃលូខ្ញុំឃើញទៅមានទឹកចិត្តជួយឆ្លើយដែរអញ្ចឹងយើងយើងឆ្លើយទាំងអស់គ្នាតើចំណងជើងកិច្ចប្រពំព្រៀងដែលគេសរសេរថាដំណោះស្រាយនយោបាយរួមមាននៃដូចមនុស្សនេះជំនួសប្រសាយើងចង់បដងទៀមទាតបឥឡូវនេះយួននិងអាមេរិកកំពុងសាររើឲ្យណា យួនអមេរិកាំងកម្ពុជាប្រើរើកិច្ចព្រមព្រៀងសន្តិភាពទីកុងប៉ារីសហើយណាហើយតាមក្បួនរបស់យួនយួនឆ្លាតរឿងប្រើច្បាប់អន្តរជាតិណាស់ពេលដែលយួនចង់បានទឹកដីកម្ពុជាឡាវហើយនិងកូសាំងស៊ីនគឺយួនធ្វើជាធ្វើសង្គ្រាមប្រឆាំងបារាំងពេលដែលយួនធ្វើសង្គ្រាមប្រឆាំងបារាំងបានលេះបញ្ជូនកងទ័ពវៀតកុងរបស់ខ្លួនចូលមកក្នុងទឹកដីឡាវទឹកដីខ្មែរនិងកូសាំងស៊ីនពេលដែលធ្វើសង្គ្រាមដេញបារាំង នៅតាំងពីទូសវ័ត30ម្លេះ1932 33យួនចាប់ដើមបង្កកចលនាអនុជនដើម្បីបញ្ជូនវត្ថុមានកងទ័ពយួនវៀតកងរបស់ខ្លួនចូលមកក្នុងទឹកដីខ្មែរឡាវនិងកូសាំងស៊ីនកម្ពុជាក្រៅហើយពេលនោះគឺមិនមែនយើងចូលយួនចូលមកនោះដោយបំខំទេគឺមានភៀកពីកុម្មុនីសឡាវកុម្មុនីសខ្មែរនិងនិងវៀតកងនៅឯយួនខាងត្បូងនៅពេលនៅពេលនោះគេហៅគេគេខំប្រឹងប្រដៅឈ្មោះកូសាំងស៊ីន ប <mãi crowd> ្រូឈ្មោះខ្មែរក្រោមឲ្យទៅជាយួនខាងត្បូងចាំណាវៀតកងគឺជាកងទ័ពកុម្មុយនីសរបស់យួនខាងជើងដែលរៀបចំຕົកនៅយួនខាងត្បូងវៀតមិញគឺជាយួនវៀតមិញគឺជាយួនដាក់នាមរហូតជាមិញយួនខាងជើងជាកងស្ ዋ បយួនខាងជើងវៀតកងកងទ័ពយួនខាងត្បូងហើយមានរឿងច្រើនទៀតវាឈ្មោះស្មាញ់បន្តិចប៉ុន្តែចាំកលៈកលៈបងមថាហូតាមបីដើម្បីវាយអាមេរិកកាំងយួន ព្រោះតែប្រើ ਲੈ សធ្វើយ៉ាងម៉េចឲ្យអាមេរិកកាំងចូលទឹកដីខ្មែរអាំងតែខ្លួនកលាស់ខ្លួនដែលបានកាប់តាំងពីទូសវត្ថ30ទូសវត្ថ50ក្រោយពីវាយបរាំងហើយគឺឲ្យតែអាមេរិកកាំងមិនតន់ជន់ទឹកដីគាត់អាមេរិកកាំងប្រកាសថាជួយខ្មែរវឹបយួននៅក្នុងទឹកដីខ្មែរដោះអើទាំងអស់ទៅជាកងទ័ពធ្វើសង្គ្រាមប្រឆាំងចក្រពត្តិអាមេរិកជួយសំដែងអើប្រេមាកីកាត់ប្រេមាកីពេញទឹកពេញដីណាស់បងព្យាត្រិកអញ្ចឹងឥឡូវនេះ យួនក៏ប៉ុន្តែចង់ប្រើប្រាស់កិច្ចប្រពំពាងសន្តិភាពទីក្រុងប៉ារីដើម្បីដោះស្រាយវិបត្តិនៅសមុទ្រចិនខាងត្បូងនឹងរឿងភូមិខ្ញុំជូនសញ្ញាឲ្យហើយថាយួននិងអាមេរិកក៏ប៉ុន្តែចង់សាររើហើយបងហៀសុកអញ្ចឹងនេះជាពវេលដែលខ្ញុំចង់ធ្វើតេស្តដែរ1000ថ្ងៃជាងយ៉ាងហោចណាស់ជុំរួមវិសាចេះគម្រប់ គម្របទៅវិញបអូន PK viat gong គឺជាកងតបចលនារំដោះរបស់យួនហាណូយកងតប viat gong គឺជាកងតបកងតបរបស់យួនខាងជើងដែលរៀបចំនៅក្នុងទឹកដីខ្មែរទឹកដីឡាវនិងទឹកដីកូសាំងស៊ីនណាស់បន្តទៀតបន្តឆ្លើយទៀតបងសុភារតនគិរី កិច្ចប្រំព្រៀងនេះគឺជាកិច្ចប្រំព្រៀងដ៏ពិសេសដែលដោះស្រាយជម្លោះនៅកម្ពុជារវាងខ្មែរនិងខ្មែរនិងការធានាដល់សន្តិសុខពិភពលោកផងដែរទៀតបងយីម៉ៅគឺជាការដោះស្រាយជម្លោះក្នុងតំបន់និងអន្តរជាតិមិនអោយកើតសង្គ្រាមលោកផងបងផាឡាតំណដោះស្រាយនយោបាយនេះគឺ វាជាប់ពាក់ព័ន្ធទៅនឹងការប្រមូលណាស់ព្រោះត្រូវការប្រមូលអ្នកពាក់ព័ន្ធទៅនឹងសង្គ្រាមនៅកម្ពុជាដើម្បីស្វែងរកសន្តិសុខសន្តិភាពអន្តរជាតិតំបាននឹងអន្តរជាតិបងសារ៉ាកងគូគឺបញ្ចប់ចំនួនភូមិសាស្ត្រនយោបាយនៅក្នុងតំបានទៀតបងសុទ្ធរុញអ្នកខ្ញុំសូមអានណាថ្ងៃនឹងប្រឡង អញ្ចឹងចង់មើលមើលប្រឡងនឹងដើមដើរដំណោះស្រាយនយោបាយរួមមួយរាល់ចំនួនដែលមានអធិបុលដល់ភូមិសាស្រ្តនយោបាយនិងឧបកតកម្មប្រឡាយភូសាស្ត្រទាំងឡាយដែលជាសមាជិករបស់អង្គការសហប្រជាជាតិណាបងថ្មីវត្តបងចម្រើនបងធម្មជាតិ បងបងភະຍារឫជ្រីបងយប់មិញខ្ញុំបានបកស្រាយកលៈនេះអញ្ចឹងខ្ញុំសូមបង្ហើបបន្តិចណាបងប្អូនដែលមិនបានស្ដាប់ល្ងាចមិញល្ងាចមិញខ្ញុំបានប្រៀបធៀបថាពេលដែលអុនតៈចូលមកអនុវត្តកិច្ចពងព្រៀងនេះតើខ្មែរដោយពួកយើងនេះមានបានដឹងអត់ថាអុនតៈមកធ្វើអីខ្លះហើយធ្វើចោលសកម្មគ្រប់ឬអត់អង្កាសឲ្យអុនតៈមកតើមានពលរដ្ឋខ្មែរប្រមាណនេះ ទៅเตรียมទាតវ៉ាឲ្យអ៊ុនតៈនៅកុំឲ្យចេញទៅវិញទាំងខ្លួនថាដកកងទ័ពយួនអត់ឃើញដកអស់អ៊ុនតៈសัญญាថាដកកងទ័ពយួនជំនួយយោធាចិនជំនួយយោធាយួនសូវៀតជំនួយយោធាអមេរិកខាងសៀមនិយាយរួមគឺដកកងទ័ពនិងជំនួយយោធាបរទេសតើអ៊ុនតៈធ្វើអត់អ៊ុនតៈថារំសាយកងទ័ពខ្មែរទាំងអស់ រដ្ឋាភិបាលថ្មីដែលកើតឡើងគឺជារដ្ឋាភិបាលប្រជាធិបតេយ្យមិនមែនរដ្ឋាភិបាលផ្តាច់ការមានរដ្ឋាភិបាលអាវុធទេហើយចុះមានដកមានមានមានរំសាយកងទ័ពខ្មែរអត់កុំនិយាយអីឆ្ងាយនិយាយរឿងផ្លែក្រហមមួយដកនិយាយរឿងលោកពលពតអ៊ីងសេរីឃីសទំនាក់ទំនងមួយដកអាហ្នឹងពូចអំបោយយើងនេះដឹងច្បាស់កុំនិយាយទៅណាឆ្ងាយសួរលោកហ៊ុនសែនជាសីមេនរិនបានធ្វើអាបកុំឆ្នាំ93អត់តើទូយកលទ្ធផលរបស់ចៅតមិនកងទ័ពពេញដៃ ມື ර ອດປະ하97ແຫຼະມັນກອງກອບໄປໃດດຸຊ្នេះເອົາຊ្បານະມັນກາເອອຸນຕະມາອານວັດຍັງວັດແຊອັດດັງອັດຍົນເຕີບອຸນຕະຈອງໂຈລກໍໂຈລເຕີຈອງຈ െയി ງກໍຈ െയി ງເຕີແຕ່ຕາມຝົນມັນແມ່ນໄຕໄຕໂຈລໄຕເຈງຕາມອໍາເພີຈັດທີຄືຢືງຈະຜູ້ຮອດໄຕແຕ່ຕຽມຕຽມឲ្យເນົາຈາອຸນຕະຈ െയി ງເຕີខែກາຍາຊ្នໍາ1993ខែ9ຊ្នໍາ93ຕາຄໄມ່ປະມານນີ້ ទៅហើយអូនតាក់ឲ្យនៅមិនត្រឹមតែមិនឲ្យអូនតាក់នៅទេបើបួរគ្នាជិះអូនតាក់ដេញអូនតាក់ចាញ់ពីកម្ពុជាមានដឹងរឿងនោះអត់អ្នកដែលអាយុ50 60ឆ្នាំឡើងទៅលືសូគេនិយាយល្បីថាអូនតាក់នាំអេតមកអត់អូនតាក់គេមកដើម្បីរំសាយកងទ័ពដើម្បីដកកងទ័ពបលទេដើម្បីបងកើតឯងគេរៀនសອນសំខាន់ពីអីខ្មែរដើម្បីបងកើតឯងគេរៀនជាតិអីខ្មែរបងកើតរដ្ឋាភិបាលប្រជាតែតែអីខ្មែរអត់ចូលរួមការពារអូនតាក់ បាយទៅជាបបួលគ្នាសំងំឬក៏បបួលគ្នាដេញនិយាយអ៊ីចេះថាបទទូក៏ថាទៅខ្ញុំមិនបទទទេណានិយាយមិនហ្នឹងអាចមានចេតនាបទទទេព្រោះនៅឆ្នាំ93ពលរដ្ឋខ្មែរកំពុងតែមានជំងឺបាក់ស្បាតដល់ធនធ្ងរខ្លាចមានសង្គ្រាមឡើងវិញពលរដ្ឋខ្មែរមួយចំនួនលឺសូរថាស្មណេចឲ្យប្រកាសថាកុំចង់អាចចង់ឲ្យមានសង្គ្រាមអ៊ីចឹងសំងំទៅរដ្ឋាភិបាលក្បាលពីរក៏នៅដែរនយោបាយរដ្ឋាភិបាលពីរក៏នៅដែរ ពលរដ្ឋខ្មែរពុតជាມັນខ្វាយខ្វល់នឹងច្បាប់ទេហេតុអីព្រោះសម្ដេចឪនៅមានអឥទ្ធិពលហើយនិងបកុលមួយចំនួនទៀតលោកហ៊ុនសែនលោកប៉ុលពតលោកសើម្សានសុទ្ធតែជាអ្នកធ្វើនៅពេលនោះគឺខ្មែរជឿខ្មែរច្រើនជាងជឿអន្តរជាតិពលរដ្ឋខ្មែរមន្ត្រីខ្មែរជឿមេតំណាងរបស់ខ្លួនរៀងខ្លួនជាជាងជឿអន្តរជាតិអត់ជឿថាកងទ័ពសហការលោកមកជួយរំដោះខ្មែរទេនេះជំងឺបាក់ស្បាតទី2 តែពុលខ្មែរពេលនោះมันអាចទៅទាមទារឲ្យអូនតានៅព្រោះអត់ដែរចេះកិច្ចពោមភៀងសោះมันដឹងអាកិច្ចពោមភៀងនឹងស្អីទេដឹងតែត្រឹមតែអូនតាមករៀបចំការបោះឆ្នោតនេះគឺជារឿងដែលដឹងទូទៅតែអារឿងដែលអូនតាចូលមកដើម្បីរំដោះខ្មែរចេញពីកញាំបិសាចបល្នទេឈ្លានពានអត់មានណាដឹងទេដឹងតិចណាស់អើដឹងដឹងឋានៈលោកហ៊ុនសែនអ៊ីចឹងដឹងឋានៈសម្តេចអនុដឹងដឹងឋានៈសំលោកឃឿនសម្ផនលោកតាសើមសានអ៊ីចឹងដឹង តែពួកអតទូទៅដោយពួកយើងនេះហើយមន្ត្រីទូទៅគាត់ថាឡើយដល់មេរដំណាំមន្ត្រីនោះតួងកន្លែងនឹងទេចំនួនវីសាមានច្រើនទៀតដែលខ្ញុំពញុលល្ងែកមិញតែທາງការអន្តរចូលមកយើងយើងអត់ខ្វល់យើងអត់ដឹងអត់យល់ចាយទៅបាអាមេរិកកាំងពិតជាជួលអ្នកជំនាញដើម្បីកោះផ្សាររើកិច្ចពង្រឹងសន្តិភាពទីកងប៉ារីនេះមានមែនហើយខ្ញុំសង្ឃឹមថាអ្នកដែលធ្វើការសារជាឲ្យសាធារណអាមេរិកនោះ យ៉ាងច្រើនសរសេរការពិតអំពីឯកសារនេះ10%ទៅ30%ប៉ះ maximum អតិបរមាគឺ30%អស់ឧទាហរណ៍មានអង្គការសង្គមស៊ីវិលគេទៅណាអង្គការសង្គមស៊ីវិលធ្វើលើសឹកនោះមានមានស្ថានទូតនីយមានអង្គការសហប្រជាជាតិមាននាយកាបោះចោលគេនឹងទៅរឿងរបស់ហ្នឹងទៅសរសេរប្រហែលជាពីរទំព័រនៃឯកសារកិច្ចពងពៀងហ្នឹងគេហ្នឹងមិនសរសេររឿង បាត ah? a... ់បង់ទឹកដីខ្មែរទេឯកសារនេះឲ្យដោះកងតបយួនតែជាកម្ពុជាគេមិនរសេះទេហើយចង់ស្រណៃមិនដាក់យកលុយទៅដើម្បីទៅសេះស្មានតែអាមេរិកចង់ភ្លើហាឧទាហរណ៍មកខ្ញុំដាក់ទៅបើបើដាក់ទេណាក្រៅពីពួកអ្នកដែលបុគ្គលមួយចំនួនឬក៏ភៀកគេមួយចំនួនដែលចាំតែវាយកាប់តំឡាប់ពួកខ្ញុំនេះ ជំនួយមិនថាលូណាសัตว์ត្រូវនឹងកិច្ចប្រវាងបងប្អូនដឹងហើយខ្ញុំបាញ់និយាយណាហ៊ានតែខ្ញុំទៅចាប់ជាមួយអាមេរិកធ្វើការងារឲ្យស្ថានទូតអាមេរិកក្តៀងអ្នកដែលប្រឆាំងកិច្ចប្រវាងសន្តិភាពទិង្គងបារីនឹងបានដៃយកលេសសម្រាប់ពួកខ្ញុំចោលភ្លៀងចោតប្រក័នໄວប្រហារធ្វើទុកបុកម្នេញពួកខ្ញុំភ្លៀងចង់និយាយថានៅសុកសុកយកជាប់ភ្នៅយកមកទ្វាធ្លាក់នៅសុកសុកតែលីបឆ្នាំពុលឲ្យដៅអួតប្រាប់គេថាអស់ចា នេះច el ា país, ocurre, ំខ្ញុំខ្ញុំសុំបោខអានឹងចាញ់ចោះថាគ្រាន់តែថាប្រកាសយកលុយពីស្ថានទូតអាមេរិកគឺពួកខ្ញុំនេះគឺង োয় ភ្លាមង োয় ក្លាសដើរលេងរួចទាំងអស់តែហើយខ្ញុំបោខអានឹងចាញ់ចោះថាប្រសិនបើទៅធ្វើការងារនេះអាមេរិកតាអាមេរិកព្រមព្រៀងឲ្យខ្ញុំសរសេរអំពីការមិនដកកងទ័ពយួនចេញពីកម្ពុជាអត់តាអាមេរិកនឹងនឹងឲ្យខ្ញុំសរសេរអំពីរបៀប ដែលអាមេរិកកាំងបារាំងអង់គ្លេសចិនរុស្ស៊ីមិនអនុវត្តគ្នាព្រមរៀងសន្តិភាពទីកុងប៉ារីអត់តាអាមេរិកព្រមឲ្យខ្ញុំរូសេថាលោកហ៊ុនសែនជាស៊ីមហេញសំរិនលោកពលពតសម្ដេចសែននោះប្រអងម្ចាស់រាណសិទ្ធលោកលោកសោកសើចសានមិនព្រមអនុវត្តគ្នាព្រមរៀងអត់ហើយបើខ្ញុំដាក់ថាអនុសាសគឺសូមឲ្យមហាអំណាចទាំង5ត្រូវអនុវត្តគ្នាព្រមរៀងដំណាក់កាលអន្តរការ al បន្តទៀតមិនអនុវត្តឡើងវិញទេបន្តទៀតព្រោះអនុវត្តបានចប់បើអនុវត្តឡើងវិញមិនអនុវត្តហើយ អត់ទេគឺអនុវត្តបន្តទៀតតាអាមេរិកនឹងអនុញ្ញាតឲ្យរបាយការណ៍នឹងចេញជាសាធារណៈអត់អញ្ចឹងបងប្អូនណាអ្នកជាផ្ទៃអ្នកសុយអេតនិងអ្នកបារាំងដែលបងខំខ្ញុំច្រើនដងហើយខ្ញុំអត់ចង់តនៅក្នុងប្រអបសាខ្ញុំសូមឆ្លើយនៅសាធារណៈបើបងនៅតែមានចេតនាចង់ឲ្យខ្ញុំយកលុយពីស្ថានទូតអាមេរិកឬក៏ឲ្យខ្ញុំទៅធ្វើរបាយការណ៍ឲ្យស្ថានទូតអាមេរិកបងមកធ្វើខ្លួនឯងទៅ គុំចង់បញ្ញាអីទេបើសាឡាញ់ជាតិណាស់មកធ្វើខ្លួនឯងខ្ញុំប្រាប់ថាខ្ញុំមិនធ្វើហើយមិនចាំឲ្យខ្ញុំបញ្យលផលអីទេខ្ញុំមិនខ្ញុំមិនចង់បញ្យលផលទេពីព្រោះពួកខ្ញុំមានគោលការណ៍តាំងទៅដើរគឺដើរទៅប្រដងតឡការអន្តរជាតិអញ្ចឹងដំណើរនៅវេងឆ្ងាយណាស់ហើយបើធ្វើជាមួយសារံទូតទាំងឡាយពួកខ្ញុំគឺដាក់ញាត់អត់ចង់តាមធ្វើរដូវអញ្ចឹងឯងគាត់អាមេរិកកាំងថាឲ្យយល់លុយយើងទៅយល់លុយ អណកើតមកកូននេះថាយកលុយពីអមេរិកខាងអាអ្នកដែលប្រឆាំងកិច្ចព្រមព្រៀងសន្តិភាពទីកងវ៉ារីនោះបានលេះភ្លាមវាយយើងបែកក្បាលផុងខួរដល់មកងប់កុំថាឡើយគាត់មិនប្រកាសថាយកហ៎សារទៅហើយតើយកលុយចੰតក៏យ៉ាងណែបើថាយកយកទៅលុយចੰឬក៏យកលុយយួនតើយកលុយភៀកកែគីណាក៏យើងត្រូវតែរលីដាក់ផុងខួរដែរឲ្យច្បាស់ណា hay ចាស់តម្រាំរឿងនេះរឿងខ្ញុំនិយាយមិញនេះស្មានថាអាមេរិកកាំងព្រមមកខ្ញុំលសេរឿងមិនឥឡូវរឿងលុបចោលឯកិច្ចពងពៀងសន្តិសញ្ញាដែលយួនសៀមឡាវសន្ធិញ្ញាថាប្រកុលទឹកដីខ្មែរខ្មែរវិញបើយើងលសេរឿងហ្នឹងអាមេរិកកាំងយកធ្វើអីអាមេរិកកាំងឲ្យលុយនេះគេមានបំណងរបស់គេដូចខ្ញុំបញ្ជាក់អញ្ចឹងអាមេរិកកាំងនឹងយួនកំពុងសើរើឯកិច្ចពងពៀងសន្តិភាពសាធារណរដ្ឋប៉ុន្តែសើរើតែមិត្តភាពណាកលឹះណាដែលគេមានប្រយោជន៍អញ្ចឹងតើឲ្យអ្នកផ្សេងធ្វើទៅ ទៅបាយយើងធ្វើក៏គេមិនយកដែរក៏ប៉ុន្តែរឿងសំខាន់ចេះខ្ញុំប្រៀបធៀបរឿងកាលកាល91 93ដែលអូនតាក់ចូលមកអង្ការដែលអូនតាក់ចូលមកសើទៅមកអនុវត្តយើងអត់ចេះតែលើកនេះបើយួនក៏ដូចអាមេរិកក៏ដូចឲ្យចាស់ទៅដល់ពេលរឿងហើយតួនកន្លែងនឹងទេតតតកន្លែងនឹងទេបងលោកអុំជាសុមេតាជំនួសភាសា309រួ ខ្ញុំនិយាយម្ដងទៀតកន្លែងនោះសំខាន់ណាស់ណូណារសើរកាច់ប្រមព្រៀងសន្តិភាពទីកុងប៉ារីក៏ដោយតែយើងជាពលរដ្ឋនេះគឺដល់ពេលវេលាដែលត្រូវចេះតស៊ូទាមទារតវ៉ាហើយបើសើរចាប់អោបឲ្យជាប់លែងឲ្យរត់ទៅណារួចដូចកាលអូនតាចាំងបឹងកាលអូនតានៅឲ្យពួកខ្ញុំធំតន់គុំសង្ឃឹមថាអូនតាចាញ់វិស័យខ្មែរបានអសោះចាញ់មិនរួចទេធានាថាចាញ់មិនរួចខ្ញុំប្រាប់ក្បួនតែអូនតាចាញ់មិនរួច បងកាលខ្ញុំធុំតន់វិលឲ្យខ្ញុំចេះដល់ហើយដល់ហើយជរួមភាសាបងប្អូនខ្មែរនៅក្រៅស្រុកត្រៀមមកហើយជរួមភាសាទៅតែស្គាល់ស្ថានទូតខ្មែរនៅប្រទេសទូទាំងសកលលោកបងប្អូននៅកូរ៉េមានស្គាល់ស្ថានទូតកូរ៉េស្ថានទូតខ្មែរនៅកូរ៉េទេនៅជប៉ុនស្គាល់ស្ថានទូតខ្មែរនៅជប៉ុនទេយួនស្គាល់ស្ថានទូតខ្មែរនៅយួនទេសៀមស្គាល់ស្ថានទូតខ្មែរនៅសៀមទេអូស្ត្រាលីកាណាដាអាបារាំង អាឡម៉ងហូឡង់ប៉ូឡូនបេជីកបើទោះបីជាអត់មានអគ្គរាជទូតខ្មែរនៅហ្នឹងក៏មានអគ្គរាជទូតខ្មែរតំណាងនៅប្រទេសបារាំងដែរជាទូទៅនៅប្រទេសបារាំងក្នុងគ្រុបក្រុងនៅប្រទេសមួយចំនួននៅអឺរ៉ុបហ្នឹងស្គាល់ទេទី2បងប្អូនមានបានស្គាល់សានទូតរបស់ បើបងប្អូនជាសញ្ជាតិបារាំងសញ្ជាតិអមេរិកកាំងសញ្ជាតិអូស្ត្រាលីគឺយើងបានសញ្ជាតិគេហើយនៅជប៉ុននៅកូរ៉េអីថៃអីបងប្អូនសញ្ជាតិគេហើយខ្មែរកម្ពុជាក្រោមបងប្អូននៅនៅប្រទេសយូនសាច់ហើយតើបងប្អូនមានស្គាល់ឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតរបស់បងប្អូនដែលមកធ្វើការងារស្រុកខ្មែរទេបើបើបងប្អូននៅបារាំងបងប្អូនមានស្គាល់ឯកអគ្គរដ្ឋទូតរបស់បារាំងនៅកម្ពុជានៅគុលស្វីនជួយយ្បាស់ទេបើបងប្អូនអាមេរិកកាំងមានស្គាល់ឯកអគ្គរដ្ឋឯកអគ្គរដ្ឋទូតរបស់បងប រៀនស្គាល់ស្ថានទូតអគ្គរដ្ឋទូតអគ្គរដ្ឋទូតរបស់បងប្អូនក្នុងនាមជំនួយរួមភាសាគឺជាអ្នកដែលមានសញ្ជាតិជាបរទេសហើយបងប្អូនមានស្គាល់ក្រសួងការបរទេសរបស់ជំនួយរួមភាសាទេបងប្អូនដែលមានសញ្ជាតិជាបរាំងអាមេរិកកូរ៉េជប៉ុនថៃយួនតើដឹងរដ្ឋមន្ត្រីក្រសួងការបរទេសរបស់បងប្អូនជាណាទេហើយបើបងប្អូនជាសញ្ជាតិបរាំងហើយជាប្រទេសប្រជាធិបតេយ្យតៃទៀតគឺអឺខចាស់ថ្មងបងប្អូននៅនៅអាឡាមងនៅកាណាដានៅបរាំងនៅអាមេរិកនៅអូស្ត្រាលីនៅជប៉ុន ជនរួមប្រជាបើអ្នកជាសាជីតរបស់ជនជាតិនោះហើយមានសាជីតអ្នកអាចជួបជួបជាមួយនឹង Senator ជាមួយនឹងប្រធានសភា National Assembly Member សមាជិករដ្ឋសភារបស់អ្នក Congressmen របស់អ្នកគឺអ្នកត្រូវហៅគេបើជួបឬក៏អ្នកសូមជួបគេហើយនៅអាមេរិកខ្ញុំសាកស្នើហើយណាខ្ញុំមិនមែនជាជនជាតិអាមេរិកអង្គទេតែខ្ញុំទៅ Washington កាលពីឆ្នាំ2016 ទៅដល់ខ្ញុំដោយសារតែរឿងនៅកម្ពុជាមានរឿងស្រុកស្មាញខ្ញុំក៏សូមជួប Congressman Jen Jen នឹងគាត់យកចិត្តទុកដាក់នឹងកម្ពុជាណាស់អញ្ចឹងខ្ញុំសូមជួបគឺពេលនោះបានជួបគាត់នៅពេលល្ងាចហើយគាត់អើខ្ញុំទៅជួប Ben ដែលជាកូនចៅរបស់គាត់នៅពេលព្រឹកឡើងស្អែកឡើងអញ្ចឹងគឺពួកគេរៀបចំគេគេគេសบายចិត្តនឹងឃើញពូជសាសន៍មួយដែលមានគុណណិតមានបំណង ចង់ជួយកាភាសទ្ធិសរិភិបលទ្ធិប្រជាធិបតេយ្យនឹងនីតិរដ្ឋណាស់គេចង់ណាស់ហើយចង់តម្រង់បងប្អូនជាជនជាតិនឹងទៅទៀតជាជាសញ្ជាតិនឹងទៅទៀតបងកំសឿងណាស់រឡអណាស់បងកំសឿងរឡណាស់បងបងមិញបងមិញយ៉ាងជុំកាត់យល់អ កាន់តាយុលឡាសំបន្ទោទៀតអម៉េចមានខ្ញុំគាត់ណាប្រាប់អំពីខ្មែរនៅក្រៅស្រុកគេហើយមានច្រើនទៀតក្បួនណាបើសិនបើមាននារណាស្អររើមែនណាហើយកាលមិនអូនតាក់នៅវិញណាខ្មែរក្រៅស្រុកគឺទាត់អូនតាក់មិនអោយខ្ទៀតចេញពីដរខ្មែរទេទាត់ឲ្យចូលវិញនារណាចង់រត់ចេញពីដរខ្មែរមិនបានតែខ្មែរនៅដរខ្មែរនេះរត់តែខ្លាំងទៀតគេកាងៀព្រោះសិនបើគេស្អររើមែនស្ថានទូតទាំងអស់នៅស្រុកខ្មែរយើងត្រូវនៅនឹងស្គាល់ស្ថានទូតច្បាស់ចាស់ហើយមិនប្របាក់រ សាងទូតបរទេសនៅស្រុកខ្មែរនេះມັນពិបាកហូតទេនៅម្ដុំម្ដុំនឹងវាមានអាយកានេះនឹងក៏កុសក្ដីនៅម្ដុំបងកែងកងនៅម្ដុំទួលទំពូងនឹងនៅម្ដុំម្ដុំនឹងមាននៅម្ដុំពេតកាលម៉ែតនឹងក៏ភ្លុះក៏ភ្លាយនៅម្ដុំម្ដុំភាសាអូររសៃនឹងសបោណាកៀងបាត់2សភាមើលឃើញច្បាស់ទេសភា ទេថ្ងៃហ្នឹងគឺជាថ្ងៃប្រឡងសំណួរសួរតែចំណងជើងកាច់ពងពាងនេះឥឡូវមានអ្នកចង់ចង់បានចម្លើយដែរហើយបន្តឆ្លើយសិនមកបន្តបន្តឆ្លើយសិនមកណ៎ច្បាស់អរគុណណាបន្តឆ្លើយសំណួរខ្ញុំខ្ញុំសួរចំណងជើងកាច់ពងពាងលោកអ៊ំតារុនកំពុងឆ្នាំបងជានិយមបងបងរីកសរាញ់អូន បងបងសាធារណីបងបងខួង Love Cambodia អមាញ់មិញខ្ញុំនិយាយអំពីប្រសិនឥឡូវចាំយកប្រធានប័ណ្ណហ្នឹងនិយាយល្ងាចក៏បានដែរសុភាអើយចាំជួយឆ្លើយផងថាប្រសិនបើមានការសាររើកិច្ចប្រឹងប្រែងសន្តិភាពទីកងបារីតើពលរដ្ឋខ្មែរធ្វើអ្វីខ្លះសុភាជួយកត់ត្រាឲ្យបងផងណាណ៎អញ្ចឹងខ្ញុំសើបន្តទៀតបានហើយ បងបងអុកសៀមបើបារំនឹងខ្ញុំខំប្រឹងរៀនព្រោះឱ្យតែតម្គុននឹងនៅនឹងខ្ញុំនៅនឹងសាវភាច្រើនណាស់តម្គុននឹងអញ្ចឹងបើសិនបើគេធ្វើស៊ីខ្ញុំគឺអាចនឹងពិបាករកអ្នកនិយាយហើយអញ្ចឹងខំប្រឹងរៀនបើបើជន់រួមភាសាខំប្រឹងរៀនយ៉ាងនេះទាំងបងប្អូននៅកូរ៉េខ្ញុំឃើញខំឆ្លាតណាស់ឆ្លាតពេលធ្វើការងារអ្នកខ្លះទាំងឈឺទាំងជាខំណាស់ ហើយបងប្អូននៅស្រុកខ្មែរមួយចំនួនតាមដែលខ្ញុំដឹងក៏ខមណាស់ដែរឆ្លាតណាឆ្លាតណាស់ឆ្លាតទាំងឈឺទាំងជាហើយទាំងរោស៊ីទាំងខ្លួនឯងមិនទាន់មានជីវភាពទូធាទេខមប្រណាស់វាជាកំឡុងចាត់ហើយជំនួសភាសាបន្តែធ្វើយ៉ាងម៉េចបើយើងកើតមកនៅក្នុងជាតិមួយដែលត្រូវតស៊ូអញ្ចឹងឯងយើងមិនបានកើតមកក្នុងជាតិមួយដែលមានអ្វីអ្វីគ្រប់យ៉ាងថៃរាសាបានស្រាប់ និយាយអ៊ីចឹងមិនមែនបានន័យថាយើងអត់អីសោះទេណាយើងមានអីច្រើនបណ្ដែមកពីយើងមិនអត់មានអ្នកដែលចូលរួមធ្វើកិច្ចការនេះអញ្ចឹងខ្ញុំសូមបន្តឲ្យបងប្អូនជួយបន្តឆ្លើយតិចៗសិន ណែជ <irgendw carbono es> anyway, <match> ួយឆ្លើយជួយឆ្លើយគ្នាតាកិច្ចពំពៀងស្តីអំពីដំណោះស្រាយនយោបាយរួមមួយជុំរួមកម្ពុជាឃ្លៀរតែខ្ញុំកំពុងសួរព្រោះឃ្លៀរនឹងគឺជាឃ្លៀរមូលដ្ឋានគ្រឹះណាតើអ្វីទៅហៅថាដំណោះស្រាយនយោបាយរួមដំណោះស្រាយនយោបាយរួមមួយឆ្លើយលួចហើយបងតាំងសុយបានឆ្លើយហើយប៉ុន្តែថ្ងៃនឹងថ្ងៃប្រឡងដល់តា ໂຕចាំបន្តិចណាទៅជានេះតើចេះបងនេះអេអេចាំងខោបុចៃកាទេឃើញបច្ះឬក៏ឃើញផ្លាត្រូវហើយសូមមើលផងទូសັບចង់លោធ្លាក់ដៃ ມັນមានຫນ້າບອງພະຍາດຣິກບອງຮີສົກບອງຮີສົກສໍເຊເລງກະດາຍສົມພະຍាយມຄົມສໍເຊໃນທີ່ນີ້ນາບອງສໍນາງໃຫ້ຂົມດັງຖາບອງຄືຈີນາບອງຮີສົກສໍເຊ ថាបិលមគ្គារានាំសន្តិសុខក្នុងតំបន់ការសរសេររបស់បងសម្រាប់ការសរសេរដែលឲ្យអ្នកដែលគាត់ដឹងគាត់អានគាត់យល់មិនអីទេតែនៅទីនេះមានបងប្អូនមួយចំនួនក៏គាត់អានដែរហើយបងបងសរសេរបែបនេះអាចពីមួយអាចបង្កចំលោះព្រោះនឹងមានអ្នកប្រឆាំងនឹងពាក្យនេះទី2សួរថាតើបានប្រយោជន៍ជាតិអត់ដែលបងសរសេរអញ្ចឹងបងសរសេរថា 7មករានាំមកសន្តិសុខក្នុងនំប៉នសន្តិភាពក្នុងនំប៉នអញ្ចឹងបងប្រយ័ត្នប្រយែងណាព្រោះពួកយើងកំពុងនិយាយការពិតពួកយើងកំពុងនិយាយច្បាប់យើងនិយាយអំពីហេតុបង្កើតផលបើថាយើងហូបបាយหาหมอទៅឃើញបាយបើថាយើងហូបបាយយើងយកកាពះមើលទៅឃើញបាយបើថាយើងហូបបាយយើងទៅផលិតលិមួកផលិតទឹកនោមផលិតទឹកងាត់ទៅមានសារជាតិបាយនៅក្នុងនឹង ព្រិនិតឈៀមទៅដឹងថាមានសារជាបាយក្នុងនោះអញ្ចឹងពួកខ្ញុំក៏ប៉ុន្តែញែកឲ្យស្គាល់ហេតុនឹងផលហេតុមួយចំនួនយើងមើលនឹងភ្នែកឃើញដូចជា៥ម៉ាត់ឃើញបាយអញ្ចឹងតែហេតុមួយចំនួនដល់ពីនិតពិចៃណាស់ឥឡូវពួកខ្ញុំកំពុងនិយាយរឿងសន្តិសុខសន្តិភាពក្នុងតំបន់នឹងអន្តរជាតិបងបាយតើជាយក clear ដែលបងសសេរយកមកសសេរលេង search ឬក៏សសេរផ្កืนការសសេរមិនមែនជាកំហុស ក៏ប៉ុន្តែប្រយ័ត្នសសេខុសកន្លែងធ្វើឲ្យបងប្អូននៅទីនេះមើលច្រឡំណាស់បងហិរសុកឬក៏បងជឿអញ្ចឹងមែនសួរវិញបងហិរសុកដែលបងសសេថា7មិការានាំមកសន្តិសុខក្នុងតំបន់តើបងពិតជាសសេអញ្ចឹងមែនគេលោកខ្ញុំថាមិញខ្ញុំគិតថាបងខ្ញុំយល់ច្រិតបងថាបងសសេលេងខ្ញុំគិតថាបងសសេលេងទេប៉ុន្តែគេលោកបងសសេមែនបងហិរសុកបងសសេថា7មិការាគឺនាំសន្តិសុខ មកឲ្យអានមកដល់មកដល់តំបន់បងទៅធ្វើមែននេះខ្ញុំសួរលើកចុងក្រោយបើបងហ៊ានសុខនៅតែមិនឆ្លើយទេខ្ញុំជឿថាបងមិនចង់ឲ្យខ្ញុំអានគុណណិតបងទេទុកគុណណិតបងទៅណាអញ្ចឹងខ្ញុំឈប់សួរហើយខ្ញុំស្នាមតែបងចង់ចូលរួមកិច្ចការងារនេះអញ្ចឹងខ្ញុំយល់ចរឡំខ្លួនឯងខំប្រឹងទៅអានគុណណិតបងនាំតែអស់ភ្នែកខំប្រឹងអានគុណណិតបងគិតថាឲ្យបានចែកគ្នាប່າຍទៅជាបង ដាក់ជាសញ្ញាសើចមកវិញវាហាក់ដូចជាបងមិនត្រូវការឲ្យខ្ញុំអាននៅគំនិតរបស់បងទេហើយក៏មិនត្រូវការចាំបញ្ជាក់ជាមួយបងដែរចាត់ទុកថាបងមិននៅក្នុងបទបនេះចោះអញ្ចឹងក៏បានចោះណ่าតូចបងរៀសសក់បើបងជឿអញ្ចឹងមែនបងចូលផ្សាយផ្ទាល់ឥឡូវបានទេបងរៀសសក់ បងបងអះអੰងអញ្ចឹងមិនបងចូលផ្សាយផ្ដាល់ឥឡូវបានទេបងនិយាយសោះជួបផ្ដាល់ក៏បានធ្វើវេទិកាសាធារណៈហើយបងហៅគ្នាឲ្យចរើនមកការពីគណិបដ្ឋ្នឹងបងនិយាយសោះតើបងចូលផ្សាយផ្ដាល់ឥឡូវឬក៏ជួបផ្ដាល់បើកវេទិកាសាធារណៈបងថាប្រម្ពិលមករានាំសន្តិសុកមកមកដំបានតើបងហ៊ានទេ បងនិយាយសក់ខ្ញុំសួរម្ដងទៀតបងចូលផ្សាយផ្ទាល់ហើយលើក៏បានជួបផ្ទាល់ក៏បានហើយហៅគ្នាឲ្យច្រើនតែថា7មករានេះធ្វើឲ្យមានសន្តិសុខក្នុងតំបន់លោកអ៊ំលោកអ៊ំអុកសៀងមានរឿងត្រូវតមានរឿងដែលខ្ញុំមិនត្រូវតកុំបារម្ភអីខ្ញុំដឹងថាខ្ញុំគួរធ្វើអីហា បង피터សួស្ដីស្វាគមន៍បាទมารយៈទៅឯតាជំនួយភាសាអញ្ចឹងខ្ញុំសូមឆ្លើយនៅសំណួរខាងដើមដែលធ្វើតេសតតអ្វីទៅហៅថាដំណោះស្រាយនយោបាយឫមួយជំនួយរួមភាសាដើម្បីយល់ចំងជើងនេះ PK PK អើយ បងសធិនីបងសធិនីបើមានអីកត់សុំកត់ឲ្យផ្ញើឲ្យខ្ញុំផងភីខេសម្នួរតែសួរចំណងជើងនៃឯកសារនេះឯកសារនឹងមានចំណងជើងថាកិច្ចប្រ ोम ប្រៀងស្របពីដំណោះស្រាយនយោបាយរួមនៃចំនួនកម្ពុជាហើយពាក្យគោលនោះគឺដំណោះស្រាយនយោបាយរួមតើដំណោះស្រាយនយោបាយរួមមានន័យថាយ៉ាងម៉េច សុំសុំយកពាក <what> ន <Luis> េះយកមកបំពេក okay. ពាកដំណោះស្រ ாய் បងសិទ្ធិនេះពេលដែលយើងប្រើពាកដំណោះស្រ ாய் តើមានមានបញ្ហាឬក៏អត់បញ្ហាមានឬក៏គ្មាន 2K ជំនួយរួមភាសាពេលដែលគេសរសេរថាដំណោះស្រ ாய் ពេលដែលគេសរសេរដំណោះស្រ ாய் តើមាន ឬក៏គ្មានបញ្ហាជួយឆ្លើយសិនមានឬក៏គ្មានសរសេរពាក្យមានឬក៏សរសេរពាក្យថាគ្មានខ្ញុំដឹងថាបងប្អូនដឹងហើយបណ្ដៃខ្ញុំសូមឲ្យបងប្អូនហាត់អានអវត្តសេពាក្យឬក៏បងប្អូនអត់ចេះសរសេរអាចហាត់អានអវត្តក្រឹតព្រោះថ្ងៃក្រោយទៅចេះបកយល់គេអត់អត់ពីពួកខ្ញុំទៅមានអ្នកចេះបកយល់ ពីដំណោះស្រ ாய் ពីតែគេប្រើពីដំណោះស្រ ாய் ប្រកាសជាមានបញ្ញោហាណាស់មួយហ៎មួយហ៎និតិទទួលមកពីដំណោះស្រ ாய் វិញដំណោះស្រ ாய் no you បាយរួមមួយពីហ្នឹងនៅជាប់គ្នាមិនបានដាក់ពីគ្នាអត់បានទេ no you បាយរួមតើ no you បាយរួមរួមមានន័យថាចាប់ពីពីឡើងទៅយើងរួមគ្នាធ្វើកាងារ ยื่รวมขณีทูปเตี่ยยื่นรวมขณีทูปใสร่วมคือจะไปปีหลังตึงโนโยบายรวมมุยตาโนโยบายรวมมุยรวมเราเวียงโนนาคลาบองยางนาบองบันเทือนบองทนห้องบองจัสมินบองแคมร์โมดตาบ,บองกุลบรรดา ពេលណ៎គេទៅសេថាដំណោះស្រ័យប្រកាសជាដោះស្រ័យបញ្ហាហើយហើយជាបញ្ហាដែលនិយាយអំពីនយោបាយរួមមួយតើនយោបាយរួមរួមរបស់នរណាខ្លះបងសនិតថ្ងៃនេះថ្ងៃប្រឡងប្រឡងប្រឡងបញ្ញុលពាក្យហើយខ្ញុំឃើញបងប្អូនឆ្លៃភាកច្រើនត្រូវហើយ តែឥឡូវនេ for... my children... my ះខ <coughs> <coughs> no. playing... okay. ្ញុំបង្ហាញអំពីចម្លើយឲ្យរបៀបគិតគិត how ឆ្លើយអញ្ចឹងនេះខ្ញុំឃើញបងប្អូនឆ្លើយភាកច្រើនត្រូវហើយណាបានពន្ទុទាំងអស់គ្នាបងសឿបសាទអ្នកដែលបានឆ្លើយសំណួរហ្នឹងគឺបានខ្ញុំឃើញហើយគាត់បានឆ្លើយមុំផ្សេងផ្សេងគ្នាហើយអ្នកខ្លះឆ្លើយអត់ទាន់ពេញទេណាគឺនៅយួរបៃរួមរបស់ភាកីហាត់ថលេខីទាំងអស់ នៅទី APK នៅទៀតនៅមីនយូអេងតំរស់ស្រាយនយោបាយរួមរស់ភៀគីអន្តរជាតិខ្ញុំរាប់ភៀគីអន្តរជាតិសិនអាស៊ានមាន8ប្រទេសមានយួននៅក្បែរខ្មែរណាយួនសៀមឡាវបែណាម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីបរុយណេ8ទេ8ប្រទេសប្រទេសមហាអំណាចក្រុងត្បន់មានជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដា4ទៀត12តំណាងប្រទេសមិនចូវប៉សម្ព័ន្ធគឺយូហ្គោស្លាវី ប្រទេសមិនចូលបកសម្ព័ន្ធគឺជាប្រទេសដែលនៅក្រោមអំណាចយោធារបស់ NATO អាមេរិកនៅក្រោមអំណាចយោធារបស់ចិននៅក្រោមអំណាចមូសាវិរបស់សូវៀតបងប្អូនឯសួររឿងប្រទេសមិនចូលបកសម្ព័ន្ធហ្នឹងគឺប្រទេសដែលមិនចូលសម្ព័ន្ធយោធាចា៎ណាប្រទេសដែលមិនចូលសម្ព័ន្ធយោធាបងសួរសាអញ្ចឹងសូមសូមបន្តទៀតហើយ អំបានវិញខ្ញុំអានខ្ញុំបានដល់ប្រទេស13ប្រទេសហើយបន្ទាប់មកមានមហាណាចទាំង5គឺមានកាក់របស់អង់គ្លេសឡង់ខាងជើងពេលនិយាយចាក់ពួកអង់គ្លេសមានប្រទេសអង់គ្លេសស្កុតឡែននិងវេលណាចាក់ពួកអង់គ្លេសឡង់ខាងជើងមានប្រទេសបារាំងប្រទេសចាក់ប្រទេសប្រទេសអាមេរិកប្រទេសចិននិងប្រទេសសូវៀតពេលនោះបច្ចុប្បន្នហៅរុស្ស៊ីចឹងទាំងអស់8ដល់10ប្រទេសហើយក្រឡេកមកអាឡឺម៉ង់ប៉ូឡូញហូឡង់ចុះហតលេខាបោកជូរគ្នាទៀត21ប្រប្រទេសនៅនេះនៅទី អមាញ់មិញខ្ញុំកំពុងបញ្យលអំពីដំណោះស្រាយនយោបាយរួមហើយដំណោះស្រាយនយោបាយរួមនោះបងបងបងស៊ីម៉ូនបងឯកស៊ីម៉ូនមហាអំណាចទាំង5អាស៊ានទាំង8មានអាស៊ានទាំង18ទេអាស៊ានទាំង8មាន8ប្រទេសហើយមហាអំណាចតំបន់ជប៉ុនអូស៊ីឥណ្ឌាកាណាដាទៀតទៅបូកជាមួយប្រទេសមន្តជប៉ុនសម្ព័ន្ធទៅណាណា ណ៎អត់អីទេបងហ៊ានសក់ខ្ញុំគឺថាខ្ញុំមិនដឹងថាតើខ្ញុំគួរតែអានគម្រិតបងទៀតឬក៏យ៉ាងណាទេពីព្រោះបងហាក់ដូចជាមិនចង់ឲ្យខ្ញុំអានពីព្រោះអត្តយាបទដែលបងសរសេរមកគឺបងមិនត្រូវការខ្ញុំអានឆ្លៅឆ្លងគម្រិតបងចឹងមិនអីទេបងខ្ញុំអរគុណណាស់ដែលបងបានមកចូលរួមនៅទីនេះប៉ុន្តែខ្ញុំក៏មិនដឹងថាធ្វើយ៉ាងម៉េចបើបងមិនទៅបងមិនចង់ឲ្យខ្ញុំអានគម្រិតបងផងបងថាបងនៅ7មិការា បង្កើតសន្តិភាពអន្តរជាតិការបញ្យលបែបនេះគឺបញ្យលធ្វើឲ្យអ្នកស្ដាប់ឬក៏អ្នកមើលវង្វេងអញ្ចឹងបាននិយាយខ្ញុំហៅឲ្យចូលឲ្យបងមានផោះតាំងបង្ហាញឲ្យអស់មករឿងបងកាន់ជឿនរណាកាន់ជឿនរណាខ្ញុំមិនខ្វល់ឲ្យខ្ញុំមិនបារម្ភថាបងຢູ່ផល់ល្អប៉ុណ្ណាយកមកបងគ្រូកិច្ចប្រពរៀងសន្តិភាពទីកងបារីទេប៉ុន្តែសាកបានសាកបានណានិយាយហុកព្រោះខ្ញុំប្រាប់ឲ្យថាបញ្យលមនុស្សឲ្យច្រឡំដូចតែយើងយក ឆ្នាំទឹកដ ोम ផ្អែមឲ្យទៅមនុស្សដែលមានជំងឺបេះដូងផឹកអញ្ចឹងអាចប្រតិកម្មស្លាប់ភ្លាមភ្លាមគុណិតប្រប័ណ្ណយើងទៅឲ្យចេះយកពាក្យអញ្ចឹងអញ្ចឹងមកទៅសេលីអន្សាច់វាធ្វើឲ្យក្មេងចំនួនក្រោយដែលគោរពដែលស្រឡាញ់តែជាកូនតែជាក្មួយរបស់បងរៀសក់នោះមើលឃើញយូរឲ្យអញអំអញពូអញទៅសេថាគឺ7វាការនាំមកស័ព្ទឫសក់ក្នុងតំបន់ក្មេងវាអត់ដឹងអីប្រកាសជាវិរិយតាមអ អ្វីដែលយើងកំពុងទៅចេះទៅចេះការពុតទៅចេះយកការពុតមកនិយាយខ្ញុំថាបើទៅសេះលេងបញ្ជាក់ទៅថាសេះលេងតែបងថាទៅសេះមែនហើយដល់ពេលទៅទៅមែនហៅមកឡាយមិនក៏មិនចូលបងថាបងទៅសេះមែនណាបងនិយាយមែនណាហើយបងប្រោសភាសាអញ្ចឹងអញ្ចឹងណាអត់ដឹងអំពីគ្រោះថ្នាក់ដ៏សំខាន់ម្នាក់មើលនោះក្នុងនោះមានបងប្អូននៅ13 15ឆ្នាំកំពុងមើលនេះនាទី7ទី8កំពុងមើលនេះម្សិលមិញគាត់មាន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 ខ្មួយម្នាក់ទូចទេ គាត់បងអង្គុយស្រាប់ដែរណាឲ្យតាមនឹងខ្ញុំដឹងបងបងដែលកំពុងស្រាប់នេះទាំងអ្នកនៅសៀមរៀបប្រចាំនៅពោះសัตว์អ្នកនៅភ្នំពេញហើយកូនគាត់ស្រាប់ហើយគាត់កូនគាត់មើលដែរនេះឲ្យប្រើពាសាបើយើងយើងច្បាស់ការពុតចាញ់មកមកចាំបាញ់ណ៎ណាហើយទៀតណាតោះទៅបានទៀតដែរតទៀតជំនួមពាសាអំាញ់មិញខ្ញុំនិយាយមិនតាន់អស់ទេណា នឹងចំណងជើងកិច្ចប្រពំប្រៀបនេះសំខាន់ណាថៃក្រួយប៉ឹងនឹងឲ្យស្គាល់គឺដូចខ្ញុំនិយាយថាយើងចង់ប៉ឹងយកគោចាស់លួយគោយើងយើងត្រូវចេះវិភាកភណ្ឌភាពគោរបស់យើងប្រយ័ត្នអាចោនឹងមិនចេះវិភាកភណ្ឌភាពគោនឹងច្បាស់ជាងយើងពេលថាច្បាប់នឹងច្បាប់របស់វាទៀតគោនឹងគោរបស់វាព្រោះវាស្គាល់គោនឹងច្បាស់ជាងយើងប្រយ័ត្នអាគោអាចោនឹងប៉ឹងថាគោស៊ីស្មៅនៅណាគោស្បែងប៉ុន្មានហើយជើងប៉ុន្មានពោះអីអាចោនឹងច្បាស់ជាងយើងណាបងដរាឆេង បាទបន្តពាកតំណើសាយនយោបាយរួមតំណើសាយនយោបាយរួមនេះកើបពីភាគីអន្តរជាតិទាំង21ប្រទេសដែលខ្ញុំបានទទួលគឺជាតំណើសាយនយោបាយរួមរវាងភាគីខ្មែរទាំង9ខ្មែរទាំង9ភាគីគឺលោកហ៊ុនសែនសម្ដេចសែននោះលោកសឿនសាននិងលោកឃីលសំផនលោកហ៊ុនសែនគឺតំណាងឲ្យអីតំណាងឲ្យរណសេពីធូ ដែលក្រោយមកត្រូវបានឆ្លៃដោយរដ្ឋាភិបាលປີធ ्रू 78ណាដែលគេទឹមតែរំលឹកປີធ ्रू ປີធ ्रू នោះឲ្យចាំរណាសេປີធ ्रू លោកហេងសំរិននោះតែប្រកាសហើយក្រោយមកទៅជារបបសាធារណរដ្ឋប្រជាមនរតកម្ពុជាដែលយួននិងសូវៀតជាអ្នកគ្រប់គ្រងជាអ្នកថែរក្សាការពារ៣បាច់រណាសេរំដោះជាតិហ៊ុនសែនបិចតំណែងនោះដែលមានច័ន្ទមានអូវជាច័ន្ទជាអ្នកផ្កត់កងគ្រប់គ្រងគុតកង រំណិះសេរំដោះប្រជាពលរដ្ឋខ្មែរលោកតាស៊ើមសានអាមេរិកកាំងអឺរ៉ុបជាអ្នកគ្រប់គ្រងជាអ្នកគ្រប់គ្រងគ្រប់សពបែបកម្ពុជាប្រជាតិបតៃលោកពលពរអៀងសារីគីសំផនមានចិនមានអាមេរិកមានអាស៊ានទាំងសៀមទាំងម៉ាឡេស៊ីអានូដីហ្វីលីពីនសិង្ហបុរីឲ្យរដ្ឋាភិបាលព្រះភិគីនឹងរត់តែរួមគ្នាជាបាច់អញ្ចឹងរំដោះខ្សែនយោបាយរួមរួមរបស់ភិគីអាត្លង់ទិកហើយត្រូវឲ្យមានអ្នកសេរួមរបស់ភិគីខ្មែរទាំង4 នៅទៀតអត់ចាប់ទេបងនរាឆេងដំណោះស្រាយនយោបាយរួមមួយនេះគឺរួមរបស់សមាជិកអង្គការសហប្រយោជន៍ជាតិ192ប្រទេសនៅពេលនោះអំបញ្ញ់មិនមានអាចញាក់សរសេរត្រឹមតែកម្រិតថាដំណោះស្រាយនយោបាយរួមគឺរួមគឺភៀកគ្នាទៅលេខໄຂញិចឲ្យជ្រៅអញ្ចឹងឯងខ្ញុំនិយាយឧទាហរណ៍ថាប្រាប់គេខ្ញុំហូបបាយចាប់បើហាមកអត់ឃើញបាយគឺវះពោះមើលមើលកាប៉ះឆ្លោះកាប៉ះមើលទៅបើមិនវះ ចូលកបះមើលដល់ហើយបើសិនបើចូលកបះអាចឃើញបាយក្នុងខ្លួនត្រូវតែតែផលិតទឹកនោមផលិតលេមួកផលិតឈាមផលិតទឹកមាត់ហោរន້ອງហៅថាហៃតបង្កើតផលអញ្ចឹងចំនួនភាសាដំណោះស្រ័យនយោបាយរួមរួមរបស់ប្រទេសមួយផែនដីមានគាជិររបៀបបញ្យលទី1អត់តាន់ចាប់ទេបងហ៊ុនសែនថ្ងៃនឹងប្រឡងប្រឡងក្រាន់តែបកស្រ័យពាក្យ ច yeah. ំណងជើងកិច្ចប្រជុំរៀងសន្តិភាពទីក្រុងប៉ារីសនេះតកិច្ចប្រជុំរៀងស្តេចអម្ពីតំណះស្រ ாய் នយោបាយរួមមួយនៃចំនួនកម្ពុជាមានន័យថាយ៉ាងម៉េចឥឡូវយល់យល់ពាកយល់ពាកហើយនឹងក្រុមសាបណ្ដាបណ្ដាកិច្ចប្រជុំរៀងស្តេចអម្ពីតំណះស្រ ாய் តំណះស្រ ாய் ប្រកាសថាគេមានបញ្ហាខ្ញុំអត់បានបកស្រ័យតែទីត្រួតមកវិញណាខាងហ្នឹងជំនួយភាសាពេលខ្ញុំគឺជិតបកស្រ័យសូមជំនួយភាសាជួយឆ្លើយបន្តិចមើល ពេលគេថាដំណោះស្រ াই ដំណោះស្រ াই តើដំណោះស្រ াই បញ្ញាហាអីបងឃីចន្ទាតើដំណោះស្រ াই បញ្ញាហាអីជួយសរសេរបងប្អូនបងប្អូន337រូប PK តើវិបត្តិអ្វីខ្លះដែលចាំបាច់ដល់តែភៀកាតលេខី8ដល់10ប្រទេសក្រោយមកថែម3ប្រទេសទៀត21ប្រទេសមកដល់ស្រ াই ជួយឆ្លើយហេតុអ្វីបានជាដំណោះស្រ াই នេះ បញ្ញាវៃដែរធ្វើឲ្យភៀគីខ្មែរទាំង4ត្រូវចូលរួមទាំង4ភៀគីមិនក៏ព្រមតែលោកហ៊ុនសែនសម្តេចឯកឧត្តមដោយតែលោកហ៊ុនសែននិយាយអញ្ចឹងលោកហ៊ុនសែននិយាយក្នុង Facebook ខ្ញុំឃើញខ្ញុំលឺថាគាត់នឹងសម្តេចឯកឧត្តមចរចាបង្កើតកិច្ចព្រមព្រៀងនេះបើដោយលោកហ៊ុនសែនថាមែនហេតុអ្វីចាំបាច់មានភៀគីលោកតាសឿនសាននិងភៀគីលោកពលពតណោះតើថ្ងៃណាទៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះមិនមែនជាដំណោះស្រាយរវាងតែភៀគី2ទេ มันមិនមែនតែរវាងលកហ៊ុនសែននិងសម្ដេចសែននោះទេគឺខ្មែរគ្រប់ភៀកគីនេះឲ្យច្បាស់ហើយមានផ្ោះតាំងមានសាស័យលោកហ៊ុនសែនខ្លួនឯងក៏ធ្វើសាស័យបានដែរនេះមានយូអេងបន្តទៀតអ្នកមីងជំនួសកម្ពុជាខ្ញុំសូមឲ្យចេះឲ្យច្បាស់ជាងនេះបន្តិចមានពាក្យដែលសាស័យច្បាស់បានអ្នកមីងអ្នកមីងមានពីរស័យច្បាស់លោកអ៊ុំជាសមេតាតើក្នុងក្នុងកិច្ចពងពៀងចំណងជើងគេដាក់ថាតំណោះស្រាយនយោបាយរួមមួយតើ ដំណោះស្រ័យនឹងគេដោះស្រាយរឿងវិបត្តអីបងបងបងកាមេរ៉ាម៉ូតលោកអ៊ំលោកអ៊ំហ៊ុនឃឹមសានសុនចម្ងងជើងគេសរសេរថាដំណោះស្រ័យនយោបាយរួមមួយតើគេដោះស្រាយរឿងអ្វីខ្លះអញ្ចឹងពេលដែលខ្ញុំកំពុងបញ្យល់គ្នាខាងក្រោយណាស់សូមបន្តបងប្អូនជួយបញ្យល់ពាក្យខាងក្រោយពាក្យដែលខ្ញុំសួរ ទូស <tbie> ង <t� economies> ្គ្រាមលោកណាស់បន្តទៀតបងកាមេរ៉ាមកថាវាជាសង្គ្រាមលោកលេខទី3បងគង្គរស់នៅគ្មានអូនករណីបញ្ហាដីឃ្លីក្នុងស្រុកតើលោកគ្រូមានវិធីដោះស្រាយបែបណាអឺបងគង្គបងគង្គរស់នៅគ្មានអូនចាំស្ដាប់ពេលល្ងាចណាសុភាជួយកាត់សមូននេះទុកផងសុភាសំពឹងមួយទៀត ការវិបត្តិដេត្រីនៅកម្ពុជាត្រូវដោះស្រាយរបៀបណាល្ងាចម៉ោង5កន្លះ7កន្លះ2ម៉ោងបានបកស្រាយព្រឹកៗអញ្ចឹងខ្ញុំសូមបកស្រាយបដោតទៅលើតែពាកខ្លឹមសារឥឡូវខ្ញុំសូមបញ្យល់បន្តទៀតបងប្អូនជួយជួយស្រាយចម្ងល់ខ្ញុំវិញផងនេះគឺជាសំណួរធ្វើតេស្តឲ្យណាប្រឡងថ្ងៃហ្នឹងប្រឡងអ្នករៀនកិច្ចពរៀងប្រឡងតើពេលតែគេនិយាយដំណោះស្រាយប្រកាសជានឹងមានបញ្ហាតើបញ្ហាអ្វីខ្លះណាបងសុនលាស់ កញ្ញុំសូមបន្តទៀតសិនអម្បាញ់មិញគឺនាយកអង្គការរួមមួយរួមមួយរបស់ណារួមមួយរបស់ភៀគីអន្តរជាតិទាំង21ប្រទេសខ្ញុំបានរាយរាប់ឈ្មោះប្រទេសហើយបងប្អូនត្រាប់មិនតាន់ចាំស្ដាប់ជាប់ស្ដាប់ម្ដងទៀតតែយល់ល្អបងប្អូនតើយកសភុយយកមកមើលទៅក្នុងនោះមានឯកសារដែលទៅសភុយឈ្មោះប្រទេសនីមួយៗទី2រួមមួយរបស់ភៀគីខ្មែរទាំងអស់អត់មានតែភៀគីពីរទេគឺភៀគីខ្មែរទាំងអស់ទី3គឺសកលលោកមួយទាំងមូលអក្យលេខាធិការអង្គការសហប្រជាជាតិ ចុះហត្ថលេខាដើម្បីមកដោះស្រាយពីបាត់នេះគឺរួមមួយរបស់ប្រទេសមួយផែនដីនៅទៀតនៅទៀតបងប្អូនណាក៏ទាន់បងយ៉ាងណាបងគីចន្ទាបងប្អូនណាក៏ទាន់ល្អពួកខ្ញុំស្រួលថាថ្ងៃក្រោយទៅខ្ញុំបង្ខោះទៅបងប្អូនដឹងរឿងនឹងរួមមួយប្រទេសមួយផែនដីរួមមួយរបស់ណាណារួមមួយរបស់អាស៊ានណាឲ្យច្បាស់ណាត្រូវ ភៀកគីហាត់តលែកហើយជាប្រទេសអាស៊ានចោះហាត់តលែកខាងក្នុងញៀមញៀមសាម័យប្រទេសមួយប៉ុន្តែមុននឹងមានការចរចារឿងនេះកាលឡើងអាស៊ានប្រជុំគ្នាមិនឈប់មិនចត់ទេប្រាប់ឲ្យហើយណាសូមម្ដងទៀតរឿងនេះខ្ញុំកំរអបាននិយាយពេលដែលខ្ញុំនិយាយបងប្អូនខ្លះមិនបានស្ដាប់ចឹងឥឡូវនឹងបើកឲ្យអស់រួមមួយនេះគឺរួមមួយរបស់អាស៊ានអាស៊ានជាពិសេសសិង្ហបុរីនិងអ៊ីនដូនេស៊ីក៏អញ្ជើញប្រជុំមិនឈប់ទេប្រជុំប្រជុំប្រជុំដល់ស្ាយវិវិតដល់ស្ាយវិវិត រួមកម្ពុជាទ i mean. េប៉ុន្តែអាស៊ានឈឺក្បាលហាកតុយចង់ឆេះចង់ឆេះក្បាលអស់ហើយជំនួសវាថាបើជំនួសវាថាអាចតាមបានអានកិច្ចប្រពរៀងនេះណាទៅមើលអាកន្លែងអីគេទៅជីម1ជីម2អាកិច្ចប្រពរៀងសន្តិភាពកម្ពុជាហ្នឹងបង្កើតអេសអិនស៊ីហ្នឹងអើឲ្យឲ្យឥណ្ឌូនេស៊ីធ្វើជាប្រធានហ្នឹងណានិយាយពីប្រជុំនៅឥណ្ឌូនេស៊ីប្រជុំនៅផាតយ៉ានៅប្រទេសថៃប្រជុំប្រជុំនៅជොពទេអាស៊ានភ្លូកទឹកភ្លូកដៃហែកមេឃហើយ ស so ភ so ានឹងភូមិឥឡូវប៉ុន្តែធ្ងន់ង ó ជាងភូមិឥឡូវភូមិឥឡូវអាស៊ានទើបតែកោះប្រជុំទើបតែស្នើឲ្យមានកោះប្រជុំរដ្ឋមន្ត្រី Ministerial Summit អាស៊ានចាប់ផ្ដើមកោះហើយណាអានូដេស៊ីប្រ៊ុយណេយួនសិង្ហបុរីប្រទេសទាំង4នេះសៀមមិនស្ូវខ្វល់ទេខ្មែរយ៉ាងយួនមិនស្ូវខ្វល់ទេឡាវក៏មិនស្ូវខ្វល់ដែរ ប៉ុន្តែប្រទេសអាស៊ានទាំង4នេះចាប់ផ្ដើមស្នើហើយស្នើឲ្យជុំជារដ្ឋមន្ត្រីដើម្បីដកបែកធៀបភូមិយចាញ់ពីអាស៊ានឃើញទេប៉ុន្តែនៅក្នុងថ្មក្រោយនេះគឺលឿនជាងនេះណាអត់ចាំឯណាកោះប្រជុំឯងប្រជុំមិនត្រូវណាប្រជុំមិនឈប់មិនឈរទេអាស៊ានដូច្នេះពាក្យថាឃើញទេបោកបងសំណាងបងសារាកងគូពេលដែលបោកស្រាយអញ្ចឹងណា ពេលប្របអសាយអញ្ចឹងមិនដឹងថាឯកសារនេះវាពិសេសពិសាលបែបណាนาะវាជួយខ្មែរនេះជួយមកតម្ភជួយឲ្យខ្មែរល្បីមួយផែនដីឯកសារហ្នឹងធ្វើមុន91អត់មានណាគេស្គាល់ខ្មែរទេតិចណាស់មែនតែបរទេសដែលរំលោភខ្មែរស្គាល់ខ្មែរបើសង្គ្រាមអាមេរិកកាំងហ្មងគេល្បីតែយួនយួនយួនគេមិនដេះគេមិនដេះទៅនិយាយរឿងខ្មែរទេយូយូគេថាមានខ្មែរម្ដងមានលាវម្ដងមានកូរ៉េស៊ិនម្ដង តែភាគច្រើនឲ្យតែនិយាយពីសង្គ្រាមគឺនិយាយเรื่องសង្គ្រាមនៅវៀតណាមសង្គ្រាមនៅវៀតណាមណាបងផាឡាអ៊ំនិមិញយូអូនទៀតទៀតទៀតភីខេខ្ញុំកំពុងបកស្រាយពាក្យថាណយោបាយរួមណាស់រួមរបស់ភៀកីអន្តរជាតិជាសាម័យប្រទេសរួមរបស់ភៀកីខ្មែរទាំង4គាត់ត្រូវរួមគ្នារួមរបស់សមាជិកអង្គការសហប្រជាជាតិហើយបើចង់ដឹងថា អង្គការសាធារណជនគឺពតិរួមមែនជនរួមភាសាសូមទៅបើកមើលទំព័រ181 181ដែលឲ្យរស់ឲ្យឃើញគូសរសេរទៅសរសេរសរសេរពាក្យនឹងទុកទៅ15ដុល្លារ1990សរសេរពាក្យនឹងទុកទៅឲ្យតែមើលទំព័រ181ទៅឲ្យមើលទំព័រហ្នឹងមើលតែមើលតែល្មមល្មមមើល10ដងអីមើលអត់យល់ទៀតបណ្ណៃខ្ញុំបង្ហើប គឺជាពេលដែលអង្គការសហប្រជាជាតិប្រកាសបើកមហាសន្និបាតហៅសមាជិកទាំង192ប្រទេសរបស់ខ្លួនដើម្បីមកប្រជុំរឿងកម្ពុជាដើម្បីអនុម័តទៅទួលស្គាល់និងគោលរបកិច្ចប្រព្រឹត្តដែលពួកយើងកំពុងបោះអស្ឆរនេះណាឯកសារមួយហ្នឹងមិនមែនខ្ញុំនិយាយទាំងអាហ្វៀកាតលេខៃហ្នឹងមានមានអង្គការសហជាតិសមាជិក192ប្រទេសហ្នឹងក៏រួមដែរ ខ្ញុំអត់តែខ្ញុំនឹងចេះតែថាទៅរោទៅឃើញណារួមមួយទៀតរួមមួយណោះទៀតថ្ងៃហ្នឹងឲ្យចេះរួមមួយឲ្យអស់ទៅដំណោះស្រាយនយោបាយរួមមួយគឺរបស់ពួកណាតូជាមួយនឹងចិនជាមួយនឹងមូសាវីសូវៀតគឺដំណោះស្រាយនយោបាយរួមមួយរបស់មហាអំណាចទាំង5អាមហាអាទាំង5នេះវាអត់ដែលត្រូវគ្នាទេ ក្រោយសង្គ្រាមលោកលើកទី1អាមេរិកបារាំងអង់គ្លេសចងសម្ព័ន្ធគ្នាសូវៀតបានចងសម្ព័ន្ធប្រទេសជាង30ប្រទេសហើយថាកងយោធាមូសាវិភាសានឹងចាំមើលសភាបើនៅទីនេះបើឆ្លៀតបានជួយផ្ញើអត់មានភាសាខ្មែរទេណាជំនួសភាសាបើបើចង់យល់ដល់តែខ្ញុំបញ្យល់មួយមួយទៀតប៉ុន្តែសូមឲ្យបងប្អូនទៅអានឯកសារវិញបងប្អូនទីអង់គ្លេសណា គឺឯកសារមូសាវិគឺជាបណ្ដុំកងទ័ពរបស់សូវៀតដែលមានសមាជិកជាង30ប្រទេសសម្ព័ន្ធមិត្តចិនម៉ៅសម្ព័ន្ធមិត្តយូធារបស់ចិនក៏គេមានប្រទេសនីមួយៗដែលជាសម្ព័ន្ធមិត្តដែរដូច្នេះការពង្រឹងសន្តិភាពទីកងពរីដំណោះស្រាយនយោបាយរួមនេះគឺរួមរបស់មហាអំណាចទាំង5រួមរបស់មហាអំណាចទាំង5បងសុរនារ ទេបងសរុរះឆ្លើយត្រូវឆ្លើយត្រូវហើយនេះរៀនបាតបាតធនាគផងឆ្លើយត្រូវយ៉ាងនេះទៅហើយទំរាំតើរៀនឡើងដល់ពាក្យកដាលធនាគអីនឹងគឺប្រកាសជាខ្ញុំឈប់និយាយកាច់ពពរៀងហើយបងសរុរះនិយាយម្ដងណាហើយខានចាញ់ចម្រៀងយូរហើយបងមិនក៏មករយៈនឹងមិនសូវចាញ់ចម្រៀងហើយចោះម៉ែយ៉ាងម៉េចហើយម៉ែសុខសบายទេអ្នកមិនដាយបងលុនចម្រើនចុងក្រោយ ដំណោះស្រាយនយោបាយរួមមួយនេះគឺរួមមួយមិនត្រឹមតែជាមហាអំណាចទាំង5ទេដំណោះស្រាយនយោបាយរួមមួយនេះគឺជារួមមួយរបស់ចលនាកុំានីសអិនឌូចិនយួនកម្ពុជាឡាវឲ្យជនរួមសាសន៍មើលរឿងនេះមើលអត់យល់ទេហើយពេលក្រោយចាំខ្ញុំបញ្យល់លម្អិតប៉ុន្តែស្ដាប់ណាយួនព្រមព្រៀងជាមួយនឹងចលនាកុំានីសឡាវចលនាកុំានីសខ្មែរថាខ្លួននឹងដោះខ្លួនចេញពី ឡាវពីខ្មែរនិងពីកូសាំងស៊ីនហើយយួនប្រងប្រគល់ទឹកដីខ្មែរឲ្យខ្មែរវិញប្រងប្រគល់ទឹកដីឡាវឲ្យឡាវវិញព្រោះក្នុងឯកសារនេះសរសេរនៅក្នុងទំព័រ270និង272ចំនួនភាសាកាត់តွမ်းណាទំព័រ270 272ដែលតម្រូវឲ្យប្រគល់ឯករាជប្រគល់ឯករាជ អោទ <score> oh um, hmm, so ៅប្រទេសរៀងៗខ្លួនអោទៅពលរដ្ឋនៃប្រទេសរៀងៗខ្លួនហើយលียวចុនជាតិលียวបើបានយកឯកសារនេះទៅប្រើហើយជនជាតិលียวនឹងអាចរួចខ្លួនទៀតតែរឿងនេះវានៅឆ្ងាយទៀតឥឡូវនេះជួយតែខ្មែរនិងខ្មែរក្រោមឲ្យតែបានគឺជារឿងដែលខ្ញុំមកជីវិតនេះសន្យាខ្លួនឯងថាបើខ្ញុំមិនអាចជួយដល់កម្ពុជាក្រោមបានតរពេលវេលាមកជីវិតខ្ញុំយ៉ាងហោចណាស់ត្រឹមខ្មែរកណ្ដាលនេះឲ្យរឹងមាំបំផុត ហើយរឿងមួយនេះគឺរឿងមួយជារូបមុនជាប្រពន្ធពេលអត់ពីពួកខ្ញុំទៅមានអ្នកដតៃបន្តហើយមានផ្លូវត្រូវបន្តមានផ្លូវត្រូវបន្តខំប្រឹងផ្សាយរាល់ថ្ងៃនេះណាស់ជំនួសភាសាចេតនាដល់ធំជាងគេខ្ញុំគិតឲ្យបានលុះលឺ600ឆ្នាំខ្ញុំគិតឲ្យហួសពី600ឆ្នាំថាខ្មែរនឹងទៅជាយ៉ាងណាអញ្ចឹងហើយបានសុខចិត្តនៅណាចង់ឲ្យលុយក៏មិនទៅដែរមានណា មានអ្នកឲ្យលុយខ្ញុំដើម្បីឲ្យខ្ញុំឈប់ផ្សាយគេឲ្យលុយខ្ញុំជិត1លៀនដុល្លារឯណោះខ្ញុំក៏ពងនិយាយពោលទេតែជំនួសភាសាយុទ្ធទឹកណាមានអ្នកហៅឲ្យលុយខ្ញុំប្រហែលជាជិត1លៀនដុល្លារពេលដែលខ្ញុំថាមិនយកក៏ប្រើពាកផ្សេងទៀតក៏ថាឥឡូវអញ្ចឹងផ្សាយឲ្យមានថ្ងៃសផ្សាយមួយថ្ងៃរំលងមួយថ្ងៃក៏បានខ្ញុំមិនយកទៀតក៏ថាអញ្ចឹងឲ្យធ្វើត្រឹម ខ្ញុំធុំនិយាយតោះនិយាយទៅគាត់ដឹងរឿងហ្នឹងគាត់ខូចចិត្តគាត់មានបំឡងល្អទេគាត់មានបំឡងបំឡងល្អឲ្យខ្ញុំនេះច្បាស់ណាថ្ងៃនឹងប្រហើបបានប៉ឹងខ្ញុំកម្ររនិយាយពាក្យនេះជាសាធិណណាពួកមន្តចង់ឲ្យប្រហើបហើយមានរឿងផ្សេងទៀតគេមិនត្រឹមតែឲ្យត្រឹមលុយទេរឿងផ្សេងទៀតតែស្ដាប់ឲ្យច្បាស់មូលហេតុដែលខ្ញុំផ្សាយមិនឈប់ព្រោះគោលដៅខ្ញុំយូរណាស់ គូដល់នឹងមួយឆ្ងាយការអាត់វត្តកិច្ចពងពៀងសន្តិភាពទីកងបារីគឺជាចំណែកមួយនៃពេលអនាគតខ្ញុំប្រាប់ថា7000 7000ថ្ងៃ7000ថ្ងៃនេះកិច្ចពងពៀងនេះនឹងហើបហើបតិចនេះអោះនៅណាក៏ទប់មិនឈេះដែរតែសូមឲ្យជួនរួមភាសាខំប្រឹងរៀនណាខំប្រឹងឆ្លាតបើស្ដាប់ស្មាននេះមិនបានកាំស្ដាប់ពេលក្រោយប៉ុន្តែកុំស្ដាប់ខ្ញុំឲ្យជឿស្ដាប់ឲ្យទៅពិចារណាទៅស្ដៅជឿ ត like ោះខ្ញុំសូមបញ្ចប់ត្រឹមអំញ់មិញបងប្អូនណាជួយកត់បានទាំងអស់ល្អណោះកត់ឲ្យផ្ញើខ្ញុំផងពាក្យថារួមមួយបានន័យយ៉ាងម៉េចពាក្យថានយោបាយរួមមួយមានន័យថាយ៉ាងម៉េចណានយោបាយរួមមួយបានន័យថាភៀគីអន្តរជាតិទាំងអស់21ប្រទេសរាប់ភ្លៀមភ្លៀម19ក្រៅមក3ទៀតខ្មែរទាំង4ភៀគីគឺរួមគ្នាដោះស្រាយបង្កើតឯកភាពជាតិ ភាគីសមាជិកអង្គការសហប្រជាជាតិ192ប្រទេសនោះគឺបានប្រព្រំព្រៀងគ្នាដែរនៅថ្ងៃ15ខែតោឡាឆ្នាំ90រួមគ្នារបស់មហាអំណាចទាំង5ហើយចង់ដឹងមហាអំណាចទាំង5សុំទៅមើលតំពัว181ដែរជំនួសវាសាររឲ្យឃើញថ្ងៃទី28សីហាឆ្នាំ90គូសទុកណា28សីហាឆ្នាំ90និង20កញ្ញាឆ្នាំ90សូមមើលដងទៀត មក5ថ្ងៃ5ព្រមព្រៀងមកការពាក្យខ្មែរណាគឺសុំទៅមើលរងថ្ងៃឯឃើញថ្ងៃ28ខែ8ឆ្នាំ1990ហើយនឹងថ្ងៃទី20ខែ9ឆ្នាំ1990គឺក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលជាសមាជិកអាចារ្យបានព្រមព្រៀងការពាក្យខ្មែរណាបងសវັດថ្ងៃមែនណាសុំបងសវັດថ្ងៃមែន សុំផ្អាកការនិយាយត្រឹមនឹងចោះມັນចាំបាច់វិញឆ្ងាយរឿងនឹងទេបងគាត់តែខំប្រឹងរៀនខំប្រឹងមែនទេទៅបានណាអមាញ់មិញដល់មហាអំណាចទាំង5ហើយហើយមានអាស៊ានទាំងពេលនោះអាស៊ានមាន5ប្រទេសណែស្ដាប់ណាបងនរាឆេងកុំច្រឡំអាស៊ានឥឡូវមាន11ប្រទេសអាស៊ានទាំងពេលនោះសមាគមប្រទេស ដំណប័នគេថាសមាគមប្រជាជាតិអាស៊ីភីអាគនេះអង់គ្លេសអានថា Association of Southeast Asia ហើយកាត់ថា ASEAN អញ្ចឹងយើងថា ASEAN អាស៊ីណងថ្ងៃនឹងពេលនោះគឺមានប្រទេសថៃប្រទេសសិង្ហបុរីម៉ាឡេស៊ីហ្វីលីពីននិងឥណ្ឌូនេស៊ីមាន5ប្រទេសនេះ5ប្រទេសហ្នឹងក៏រួមគ្នាដែរណាអញ្ចឹងពាក្យនយោបាយរួមមួយនេះគឺរួមមួយរបស់ ASEAN ទៀតណាខំរង់រៀនត្រូវហើយខំនេះឡើងមិនណាមិអបងបងក៏អត់ទាន់ថ្ងៃហ្នឹងឲ្យយល់ពាក្យថាដំណោះស្រាយនយោបាយរួមមួយ hay ប្រឡងជាប់ទាំងអស់គ្នាហើយខ្ញុំເຄີຍមានអ្នកសរសេរត្រូវសឺតែតាមស្រង់គាត់តែអាចបានបញ្យលជាចម្រៀងចម្រៀងដូចខ្ញុំកំពុងបញ្យលអញ្ចឹងបងប្អូនខំប្រឹងគិតខ្ញុំខំប្រឹងនិយាយឃើញនេះឃើញពេលខ្ញុំនិយាយទៅនឹងវាឆ្លោះនៅគំនិតរបស់អ្នកអូម្បីខ្ញុំគិតមិនដល់នេះអូខ្ញុំគិតអានេះដែរប៉ុន្តែខ្ញុំស្រោនិយាយមកដូចច្បាស់ជាងអូស្រោនិយាយនៅស្ទើរនោះខ្ញុំគិតបានជ្រៅជាងនេះឲ្យមានអញ្ចឹងឯងទៅរៀនទៅឆ្លាតចេះនៅទេគ្នាសូមលឺមកបន្តិចទៀតព្រោះខ្ញុំអាចតាមបញ្យលអំពីម្ហិញនឹងខ្ញុំសួរប គេទៅឃើញតាមដំណោះស្រាយតើដំណោះស្រាយដំណោះស្រាយមានបាត់ស្អីនិយាយឆ្លើយឥឡូវសូមបញ្ជាក់ថារួមមួយនេះគឺរួមមួយរបស់អាស៊ានរបស់មហាអំណាចចាំ5របស់អង្គការអរហៀតហើយនឹងរបស់ចលនាអនុជនណាឲ្យ complexe ណាអានេះក៏រស៊ីរដ្ឋច័យស្អីត្រូវអានេះដូចកានេះអញ្ចឹងអាចលនាកុម្មុយនីសអនុជនហ្នឹងដូចកានេះអញ្ចឹងវិញឃើញល្អសមហ្នឹងនៅខាងខាវស្អាតចៃ អាចឆ្លងខ្សែណឹងអាចឆ្លងខ្សែណឹងវាពំដីយកទៅតាចាំងយើងឃើញអាគនៀនេះវាស៊ីខាងក្នុងឌួងហ្នឹងពេលតែស៊ីយើងឃើញវាអាចវាចាញ់មកមែនទេគនៀនេះវាស៊ីខាងក្នុងអាចុលថាគនៀនេះឌូចឹងតែប្រហែប្រហោងទៀតតែមានយេ អ ó 7000ថ្ងៃនោះជា7000ថ្ងៃដែលធ្វើរឿងកិច្ចពុំរៀងប៉ុន្តែរឿងនេះកំពុងធ្វើដើម្បីឲ្យបាន600ឆ្នាំហើយចាំខ្ញុំប្រាប់អំពីរបៀបគ្នានា600ឆ្នាំយ៉ាងម៉េចណាប៉ុន្តែ complext គេធ្វើស៊ីយើង600ឆ្នាំយើងត្រូវសងគេវិញ600ឆ្នាំវិញបានបានតែខំប្រឹងចេះច្បាប់ខំប្រឹងប្រតិបត្តិសិលសមាធិបញ្ញាឲ្យជាប់លាប់ណាបើធ្វើរឿងពីរនេះមិនបានទេអត់បានទេទៅមិនរួចតែមិនរួច ប៉ុន្តែក្នុងនិយាយនេះគឺខ្ញុំមានសង្កើមហើយថាទៅរួចទៅរួចដោយចេតនា3ចេតនាទី1គឺមានយុវជនច្រើនណាស់ដោយសារតែការសម្លាប់ខ្មែរចន្លោះពីឆ្នាំ70ដល់ឆ្នាំ90ឆ្លាប់មនុស្សចាស់ច្រើននៅសល់កូនខ្មែរច្រើនអញ្ចឹងខ្មែរសម្បោយុវជនណាស់ទី2យុវជនខ្មែរភ័យច្រើននៅរីពិភពលោកហើយមានលើអ៊ីស្រាអែលទេអ៊ីស្រាអែលមានពូជអមោគេនៅជុំវិញពិភពលោក ជាប្រទេសគឺប្រទេសមហាអំណាចទី3ពួកយើងមានអាវុធកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីនេះជាឯកសារដែលធ្វើការងារការទូតល្អក្រៃប៉ុន្តែ complex ណាយុទ្ធសាស្ត្រ3នេះដាក់បានដោយសារតើយើងមានសិលសមាធិបញ្ញាណាអត់មានសិល5ទេគេនិយាយផ្កើបន្តិចជេរប្រចោតគេពេញទឹកពេញដីចាប់ដាក់គុកអស់ គេធ្វើឲ្យយើងគេបង្កើតរដ្ឋកាឲ្យយើងស្អប់គ្នាវាយកាប់សម្លាប់គ្នាគឺយើងក្រាន់តែគ្មានបញ្ញាធ្វើឲ្យយើងរលីខ្លួនឯងអញ្ចឹងសិលសមាធិបញ្ញានោះគឺសំខាន់ណាស់អ្នកដែលស័ព្ទមិនទាន់ចាំចប់តាមស្ណាប់ទៅណាខ្ញុំសុំខ្ញុំសុំទៅបញ្យលអំពីទឹកប្រពៀងនេះចំណងជើងគេទៅសេថាដំណោះស្រាយនយោបាយរួមមួយអញ្ចឹងដំណោះស្រាយដំណោះស្រាយនោះគឺស្រ័យរឿង៤ណា អ្នកដែលអ្នកដែលមិនដែលបានស្ដាប់ថ្ងៃនេះស្ដាប់ມັນពន្យល់ល្អឥតខ្ចោះបណ្ដែងយ៉ាងហោចណាស់ឲ្យបានយល់ខ្លះដែរបងជិនសសីនេះណាណា7000ថ្ងៃគឺស្មើនឹង19ឆ្នាំបូកជាមួយនឹង2ខែទៀតហើយនេះគឺជាលេខលេខខ្ញុំទូទាយខ្ញុំមានគូទាយបណ្ដែងលេខទូទាយរបស់ខ្ញុំណាលេខ7000ថ្ងៃនេះមានលក្ខណៈពិសេសរបស់វាចាំប្រាប់ក្រោយទៀតមានការក ਿਆ ណីផ្សេង លោកអំកំសាយបងនរាឆេងដំណោះស្រ ாய் ដែលគេដឹងហ្នឹងគឺដំណោះស្រ ாய் ធំជាងគេទី1គឺសង្គ្រាមលោកលើកទី3ដែលកំពុងតែកើតឡើងទៅហើយស្ដាប់ម្ដងទៀតកាលឯងណាដែលហៅថាសង្គ្រាមលោកលើកទី3ពេលដែលយួនសៀមឡាវបានទទួលផលថ្ងៃ7មករា ឆ្នាំ1979 7មិខារាឆ្នាំ1979គឺជាថ្ងៃដែលយួនបានគ្រប់គ្រងទាំងឡាវទាំងខ្មែរទាំងកូសាំងស៊ីន100%គឺជោគជ័យរបស់យួនបានកើតឡើងហើយបើតួបីជាជោគជ័យនោះវាមិនបានយូរបណ្ដ័យខ្ញុំសុំបញ្ជាក់ថាថ្ងៃ7មិខារាគឺយួនអាចមានឱកាសក្លោបក្ដាប់កម្ពុជាវៀតណាមឡាវបានពេញដៃហើយតែចៃដនអី យួនມັນធ្វើឲ្យស្អាតជាងនឹងវានៅសេះសាល់ខ្មែរក្រហមដែលជាលោកពលពតអៀងសារីខៀវសំផនខ្មែរក្រហមដែលជាសម្ដេចសឯកអនុប្រិមាគីនោះណាក្រមនេះបានទៅនៅដីសៀមហើយសៀមនេះរឿងដែលយួនធ្វើមិនស្អាតណាសៀមបើកាលណាដឹងថាបើយួនបានកម្ពុជាបានឡាវហើយ នឹងអស់អធិពលក្នុងតំបន់អាស៊ីនេះហើយសៀមមិនអាចរស់នៅសក់ទេព្រោះនឹងមានសត្រូវនៅក្បែរខ្លួនពុជយួនពុជសៀមគឺជាពុជកាត់ពីចន្ទដូចគ្នាចាំនិយាយរឿងអរូបិយមួយចំនួនពេលក្រោយលបិចន្ទដើម្បីបំលែងខ្មែរគឺបង្កើតនៅមនុស្សពីរក្រុមចាំប្រាប់ពេលក្រោយរឿងវាអត់តាន់មានប្រយោជន៍សម្រាប់ជាតិសុំទុកសិនចាំពេលទំនេរចាំនិយាយរឿងចន្ទ យួនហើយនឹងសៀមរបៀបនៃការបំផ្លាញហេដ្ឋារចនាសម្ព័ន្ធអ្នកប្រចាំក្រ័យចាំប្រាប់ក្រោយបន្តែរឿងនេះរឿងឆ្នាំ29នេះសៀមបានដឹងថាប្រសិនបើអញនៅក្បែរយួនយួនប្រកាសជាមុនដល់ក្រោយនឹងឈ្លានពានអញដូចគ្នាហេតុអីបានជាសៀមប្រកាសក្នុងចិត្តម្ល៉េះយួនរីកទឹកដីតាំងពីចាំមកម្ល៉េះយកបានឡៅហើយរឿងអីបើយកបានខ្មែរហើយរឿងអីមិនយកបានសៀមទៀត រុញជេសៀមសម្រាប់ថាឲ្យខ្មែរករហមលោកពលពតអៀងសារីខេសំផតឲ្យព្រៃម៉ាគីសំដេចសានុឲ្យម៉ូលីណាកាឲ្យចរណាលោកតាស៊ើនសានគឺដាក់កងទ័ពនៅតាមព្រំដែនរបស់ខ្លួនគុណនិតរបស់សៀមបែបនេះគុណនិតរបស់យួនបើប្រម៉ូគ្នាបាន៣ប្រទេសនោះហើយដែលធ្វើឲ្យយួនខ្មែរឡាវមានសូវៀតជាមហាអំណាចសក្តោលក្នុងភិងខាងក្រោយចំណែកឯសៀមសៀមវិញ សៀមមានអាស៊ានសិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនអាមេរិកកាំងបារាំងអង់គ្លេសជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាចិននៅពីខាងក្រោយណែសៀមមានមហាអំណាចភ្លូកទឹកភ្លូកដៃនៅពីខាងក្រោយអាយុនមានមហាអមាចសូវៀតនៅខាងក្រោយសង្គ្រាមរវាងមហាអំណាចនិងមហាអំណាចបានកើតឡើងនៅក្នុងទឹកដៃសៀមហើយការធ្វើសង្គ្រាមចិនវៃយួននៅនៅថ្ងៃ10 ខែមករាឆ្នាំ79ហើយនឹងសង្គ្រាមនៅព្រំដែនសៀមខ្មែរនៅព្រំដែនសៀមលាវរវាងចរណៃយួនដែលគ្រប់ត្រូលលោកហ៊ុនសែនជាសៀមឯងសម្រិទ្ធក្នុងការធ្វើសង្គ្រាមឆ្នាំ79ឆ្នាំ80និង81 3ឆ្នាំនេះគឺជាសង្គ្រាមដែលធ្វើរហូតដល់ស្ឡាប់កងទ័ពសៀមនិងពលរដ្ឋសៀមទៅទៀតសៀមមានការប្រដឹងប្រល់សៀមមានការមិនសុខចិត្ត ពីព្រោះបានสงครามនេះជាสงครามរវាងខ្មែរយួនហេតុអីបានជាមកវាយដល់ទឹកដីសៀមខ្ញុំបញ្ហាមួយទៀតចុះតាមពិតមិនចោះបញ្ហាប្រចាំនេះសៀមអនុញ្ញាតឲ្យខ្មែរពលរដ្ឋខ្មែរជួនភៀសខ្លួននៅព្រំដែនមានដឹងទេសៀមព្រួយមួយបានការប្រហូតដល់បីគិតពិតជាអស្ចារ្យទីមួយបានអនុញ្ញាតឲ្យពលរដ្ឋខ្មែរវល់40អ្នកនៅតាមព្រំដែនអញ្ចឹង ចង់ឲ្យឲ្យភៀកគីលោកពលពតភៀកគីលោកសឿនសានភៀកគីសម្ដេចជនុចង់ក ேன் ទោបប្រយុទ្ធគឺមានពលរដ្ឋខ្មែរទៅធ្វើជាកងទោបប្រយុទ្ធបានការពៀព្រំដែន ਸੀਂ បានយ៉ាងរឹងមាំនេះគឺកលឹកទី1កងទោប ਸੀਂ មិនបាច់ចាំម៉ាច់ងាប់ទេឲ្យកងទោបខ្មែរទៅប្រយុទ្ធគ្នាជាមួយនឹងកងទោបលោកហ៊ុនសែនទៅទី2ពេលដែលមានវប្បធម៌ពលរដ្ឋខ្មែរនៅតាមព្រំដែន គឺអង្គការសហប្រយោជន៍ក្នុងប្រទេសជ नोई នៃនេះហ្នឹងមកនៅពេញព្រំដែនអញ្ចឹងបើយួនចង់វាយប្រកាសជាវាយប៉ះកងទ័ពអង្គការសហប្រយោជន៍វាយប៉ះកងទ័ពរបស់ភៀកគីជ नोई វាយប៉ះកាក់កបានកំហ ோம் ដែលជ नोई មកជនភៀសខ្លួនព្រោះពជាពលរដ្ឋវត្តវ៉ាល់សែនចូលលៀនណាដែលមកនៅតាមព្រំដែនដូច្នេះយួនបើចង់វាយធ្វើស៊ីសៀមក៏ពិបាកព្រោះវាយទៅវាប៉ះដល់ដល់ជំរុំមក បងប្អូននៅជាអ្នកជំនាញព្រះខ្លួនដឹងរឿងនឹងច្បាស់បើណែខ្ញុំនិយាយអញ្ចឹងប្រហែលជាអត់ដឹងថាខ្លួនឯងគឺពេលនោះគឺជារនាំងរបស់សៀមដើម្បីការពៀទឹកដីសៀមទេមើលទៅនោះជំនាញព្រះខ្លួនជំនាញព្រះខ្លួនបងប្អូនប្រហែលជាមិនដឹងផងថាខ្លួនឯងនោះគឺទៅបានជាធ្វើជាអើក្រោះដើម្បីការពៀទឹកដីសៀមមក3ព្រួយមួយបាញ់បានការប្រហុសដល់3ពេលដែលសៀមអនុញ្ញាតឲ្យមានវត្តមានកងទ័ពរបស់ត្រីភីកីនៅក្នុងទឹកដីខ្លួន គ <rul> ឺស <occurs> right? ្មើនឹងអនុញ្ញាតឲ្យអាមេរិកកាំងបារាំងអង់គ្លេសចិនដឹកកងទ័ពដឹកជំនួយយោធាមកកាត់ត្បៃសៀមពេលដែលដឹកដឹកអាវុធយុទ្ធភណ្ឌកាត់ត្បៃសៀមសៀម40%យល់ទេយល់40%ទេបើថាទៅប្រគល់ឲ្យគេមកស្បៀងអាហារយោធាមកដល់កងទ័ពត្រីភីគីគឺត្រូវកាត់យកភី100%នេះរឿងជំនួយកងទ័ពជនភៀសខ្លួនប្រមាណជាជិតកន្លះលាន ចំនួនជំនួនកាក់ក្បាត់កំហំជំនួនមួយផែនដីដើម្បីរៀបចំជំនួយខ្លួនសៀមយកលុយទៅណាអស់ជំនួមភាសាស្ថានទូតជុំវិញពិភពលោកមកដាក់ទូតនៅស្រុកសៀមបាត់ហើយពេលដែលទូតសកលលោកមកដាក់ធ្វើការងារនៅស្រុកសៀមមានទូតមួយដូចស្មើនឹងមានរយៈឬក៏មានទេវតាមកចោះមកលើទឹកដីនឹងចឹងហើយមកសត្វតើអីមកហាអំណាចអាមេរិកមហាអំណាចចិនមហាអំណាចបារាំងមហាអំណាចអង់គ្លេសអូស្ត្រាលីជប៉ុនហ្វាបហើយ ពីក្នុងបังកក់ប្រទេសថៃនេះណាតាមតដែលការប៉ាន់ស្មាននៅចំនួនដែលខ្ញុំបានគណនានៅទស្សវត្សឆ្នាំ1980រហូតដល់ឆ្នាំ90 10ឆ្នាំនេះណាគឺ ਸੀਂ មយុទ្ធកកសាងប្រលៀនយន្តហោះសវណ្ណភូមិ ਸੀਂ មយុទ្ធកកសាងផ្លូវក្រោមដីលៈ ਸੀਂ មយុទ្ធកកសាងហេដ្ឋារចនាសម្ព័ន្ធជាតិរបស់ខ្លួនយ៉ាងឥតធកឥតធំព្រោះវត្តមាន ໃນຕູດນີ້ຫນ່ວຍຫນ່ວຍມາຊ່ວຍຄໄມ້ນີ້ຄືគេບັນຈູນໃຫ້ບອກລະຕູດຫນ່ວຍຫນຶ່ງສະມາប្រាក់ខែតិចໃຫ້ສະຫນານະເກេសີຈ່າຍແລະລະມົມໃຫ້ຊຽມປົກກະຕິធ្វើອາລື່ອງອືລູກເພດລູກເພດອາປະກອບລະບົບរស៊ីຜ лау ຜິດອາລື່ອງສິລະປະອາລື່ອງເທດສະຈອນໂຕຕິດງວັບໃຮ້ບໍລິເຕນເទាំងອ້ານນູໂຈມມາເປັນຊ្នាំ80 90ນີ້ມາແລະໄບເລື່ອງສັງຄົມເຫតែທີ່ບັນພັດເກມມາຕິດໂດຍຊັ້ນຈານຕິດອາລ័យສົມໃຈຈາເພື່ອເລື້ອມອງຈານເພິໄດ້ໃຫ້ຊົນຊົມປະຊາຊົນກໍສດັບນັ້ນກໍ ពីរសទៅពីរសទៅទៅទៀតពីរសទៅពីរសទៅអញ្ចឹងខ្ញុំសុំចេះទៅអាអ្នកដែលខ្ញុំសម្ដ្រាព្រោះនាយីចិត្តប្រមោនកលាស់ទៅហើយនាយីអត់បានផឹកទឹកផងនាយីម្នាក់ឯងទៀតบ่បានសុភាទៅគាត់បានឆ្លាស់ឆ្លោយឆ្លងគ្រាណាអមាញ់មិញខ្ញុំថាបនយល់បញ្ហាឲ្យចប់សុំស្្អែកទៅណោះសុំសុំស្្អែកអមាញ់មិញខ្ញុំបនយល់ពីដំណោះស្រ័យនយោបាយរួមមួយ បានចាប់ហើយប៉ុន្តែអត់តន់យល់ថាតើចោះតំណោះស្រ ਾਈ នឹងតំណោះស្រ ਾਈ រឿងអីវានិយាយខ្ញុំថាមាន5ឬក៏យ៉ាងហើយ4ដែលខ្ញុំនិយាយ5 5បញ្ហាដែលវាកើតឡើងណាបញ្ហាសង្គ្រាមលោកលើកទី3មួយចំនួនភូមិភាសានយោបាយ1សង្គ្រាមជ្រៀនពៀន1អាំភើប្រឡាយពុយសាសអង្គការកម្ពុជាមនុស្សជាតិ1ណានេះគឺជា បញ្ហាធំទាំង4ដែលភាកីហត្ថលេខៃធ្វើហើយនឹងដំណោះស្រាយចុងក្រោយ A5 នេះគឺដំណោះស្រាយរឿងការធីនីមិនអោយមានការវិលត្រឡប់មកវិញនៅអ្វីដែលបានកាត់ឡើងនៅអតីតកាលបងប្អូនណាក៏អត់ទាន់ជួយកត់បងប្អូនណាក៏អត់ទាន់ចាប់ឲ្យចាំត្រាប់ម្ដងទៀតណាបញ្ហា5ហ្នឹងប៉ុន្តែស្អែកចាំខ្ញុំបញ្ចុលលំអិតជូនណោះសូមប៉ុណ្្នឹងហើយទុបីបងប្អូនមើលអនុញ្ញាតខ្ញុំទៅដែរព្រោះព្រោះនឿយហើយនិយាយមិនឯងប៉ុន្តែពីរនោះណា បបិរុ2 3 2បបិរុអូមេនៈតសេតាថ្លង់ណាស់កុំទៅឆ្លៃឆ្លងជាមួយអ្នកថាថ្លង់ណាស់ហើយជំនួសភាសាធម្មតាពាក្យខ្ញុំនិយាយនិយាយឲ្យប្រយោជន៍ជាតិហើយបានហៅប្រយោជន៍ជាតិនិយាយច្បាប់ហ្នឹងច្បាប់អនុវត្តទៅបានប្រយោជន៍គប់ទៅគ្នាហ្នឹងមិនថាពលរដ្ឋមិនថាមន្ត្រីមិនថាមេដឹកនាំបានប្រយោជន៍ទាំងអស់មែនអត់ហើយចុះបើនិយាយច្បាប់មួយដែលធ្វើឲ្យប្រយោជន៍ទាំងពលរដ្ឋទាំងមន្ត្រីទាំងមេដឹកនាំហៅថាថ្លង់តើគាត់នឹងជាអី គាត់មិនមែនជាមន្ត្រីមិនមែនមានតំណាំគាត់មិនមែនជាពលរដ្ឋគាត់មិនមែនជាពុយអំបុរនេះទេអគាត់ឆ្លងអញ្ចឹងទៅត្រូវហើយហើយយើងទៅចំណែនគាត់ទៅទៅប្រាប់គាត់កុំអោយកុំអោយឆ្លងយ៉ាងម៉េចណាគុំតាហាមបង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 សុកបងសុកហេងឡងណាអរគុណណាស់អរគុណណាស់សូមលំអោនកាយវាចាចិត្តបងប្អូនដែលចង់បានសៀវភៅកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសនេះសូមសរសេរលេខទូរស័ព្ទមកជាខមមិនឬក៏ផ្ញើសារមកហើយបងប្អូនដែលចង់ចូលរួមវិភាកទានអីអាចផ្ញើសារមកណា នៅក្នុងតំបន់សន្តិសញ្ញាសន្តិភាពកំរីបងប្អូនដែលចង់ផ្ញើជាកេះធ្វើ website ចេះធ្វើ youtube ចេះកាត់តវីដេអូចេះនិយាយរួមចេះអីដែលចង់ជួយវិភាកធានដល់ពួកខ្ញុំបានសូមធ្វើម្ចាស់ហើយបើសិនបើចង់ចូលរៀនរៀងរាល់ថ្ងៃអាទិត្យណាថ្ងៃអាទិត្យពួកខ្ញុំរៀនគឺមួយថ្ងៃពេញម៉ោង9ព្រឹករហូតដល់ម៉ោង4រសៀលគឺមួយថ្ងៃពេញ ចឹងបងប្អូនឯងចង់រៀនហើយរៀននឹងរៀននៅផ្ទះរៀងខ្លួនទេប៉ុន្តែមានវិធីសាស្ត្ររៀនណាសំខាន់ប្រាប់ថាចង់រៀនទៅចាំខ្ញុំផ្ជួបបងប្អូនឲ្យទៅជួបជាមួយនឹងអ្នកបច្ចេកទេសសុំໄຟបង្គំលាជំនួយលាជួបគ្នាពេលល្ងាចណា